ចាំចប់រត់ចូលថ្នាក់ពីនេមតាសៈទៅវេតាអរហតតសម្មាមហាសម្ពុពទ្ុធទ្ធាាសសៈនេមមេតាសៈភគវភតាគវអរតហាតតអសរម្ហពតុាទ្ធសាម្មពាុទ្ធសាម្សៈពនុេទ្មធាតាសសៈតាអរហតតសម្មាសម្អរហតតោសម្មាសម្ពុទ្ធាសៈអញ្ចឹងយើងចាប់ផ្ដើមបន្តទៅយើងរៀនចប់ចិត្តសាស្ត្របានមែនទេបងបងស្គាល់ចិត្តសាស្ត្របានមែនទេបានមែនស្គាល់ចិត្តសាស្ត្របានហើយបានចាប់28ឯចូល29 28ចូល26ហើយចូល29ក្រុមហើយបើយើងចែកជាក្រុមក្រុមចិត្តសាស្ត្រគឺមានតែ3ក្រុមធំទេបង្ហាញពីរក្រុមពហើយីខាងក្រៅចូលបង្ហាញលើអនអញ្ចឹងគឺយើងចូលក្រុមទី3ហើយក្រុមទី1គឺយើងរៀនពីអញ្ញសមាណចេតសិកគឺជាក្រុមចេតសិកដែលស្មើនឹងចិត្តដតីដែលក្នុងនោះចែកចេញជាពីរកូនក្រុមតូចទៀតគឺតពៈចិត្តសាធារណចេតសិកដែលប្រកបគ្រប់ចិត្តទាំងអស់មួយហើយនឹងអញ្ញសមាណដែលមានប្រកបតាមសមគួររបស់គេខ្លះក៏មានខ្លះក៏អត់មានតាមនឹងហើយបន្ទាប់មកចូលក្រុមទី2ធំគឺក្រុមអកុសលចេតសិកដែលមានទាំងអស់14ហើយវាកើតបានតែនៅក្នុងអកុសលចិត្តទេងាយស្រួលចំណាំត្រង់ទំនឹងគ្រឿងផ្សំនឹងទៅធ្វើការតែរឿងអកុសលទេហើយផុតពីនឹងចូលដល់មកក្រុមទៀតគឺក្រុមទី3ក្រុមធំទី3គឺក្រុមសោភណចេតសិកក្រុមសោភណចេតសិកទាំងអស់មាន25ហើយនៅក្នុងនឹងគឺគេអាចធ្វើការតែជាមួយនឹងក្រុមសោភណទេចាអត់អាចមកពាក់ព័ន្ធជាមួយនឹងអកុសលទេអញ្ចឹងគឺយើងរៀនដល់ហើយបាន2ហើយគឺរួចទាំងអស់27អញ្ចឹងចេតសិកដែលប្រកបជាមួយនឹងអកុសលចិត្តទាំងអស់បើយើងរួមជារួមគឺសរុបទាំងអស់គឺមាន27នឹងទេអត់ឆ្លងដែនមកលើសពី27នឹងទៀតទេចូលដល់ទី28គឺសទ្ធាចេតសិកជាមួយនៅក្នុងក្រុមសោភណៈចេតសិកហើយនៅក្នុងក្រុមសោភណចេតសិកហ្នឹងគេមានមួយក្រុមនោះមានទាំងអស់ចំនួន19គេឲ្យឈ្មោះមួយថាសោភណៈសាធារណចេតសិក19នេះនៅក្នុងបើសិនជាយើងចង់ចែកក្រុមតូចតូចយើងមើលវាឲ្យពីខាងដើមក៏បានដែរក្នុង25ហ្នឹងក្រុមទី1គឺមាន19ក្រុមទី2ចូលដល់អីគេក្រុមទី2គេបងបងវិរតេចិត្តសវិរតេ3ចិត្តសាស្ត្រ3នៃក្រុមចាំទៅក្រុមទី2នេះមាន3ហើយក្រុមទី3នេះមាន2ហើយក្រុមទី4នេះមានតែ1ទេចំណាំតួលេខសម្រាប់ឲ្យយើងរំលឹកលើអ្វីដែលយើងទិញហើយជាឈ្មោះមិនមែនបានន័យថាចាំតែតួលេខអត់ដឹងឈ្មោះទេអញ្ចឹងគឺក្នុងនឹងក្រុមធំទី1នៅក្នុងសោភណចេតសិកគឺចឹងសោភណចេតសិកចាំមួយឲ្យច្បាស់ថាជាចេតសិកដែលប្រកបបានតែនៅក្នុងក្រុមសោភណចិត្តចឹងពាក្យសោភណកន្លែងនេះជាចិត្តណាបងបងសោភណកន្លែងហ្នឹងគឺចិត្តណាឈ្មោះនៃចិត្តឈ្មោះថាសោភណចិត្តចេតសិកចាចាហើយដល់ពេលសោភណសាធារណចេតសិកសោភណសាធារណចេតសិកជាចេតសិកដែលទូទៅដល់សោភណចិត្តអស់
សោភណៈខាងមុខហ្នឹងក៏នៅតែជាសោភណៈចិត្តដែរក្នុងហ្នឹងមាន19សទ្ធាសតិហិរិអតបੰងអលោភោអទោសោតត្រមឆត្តតាកាយបសទ្ធិចិត្តបសទ្ធិកាយលហុតាចត្តលហុតាកាយមុទុតាចត្តមុទុតាកាយកម្មញ្ញតាចត្តកម្មញ្ញតាកាយបាកញ្ញតាចត្តបាកញ្ញតាកាយុជុកតាចត្តជុកតាចេតេអេពុណវិសតិមេចេតសិកាសោបនៈសាធារណានាមៈយើងស្គាល់ឈ្មោះគេជារួមហើយហើយយើងក៏ស្គាល់លក្ខណៈខ្លីៗជាសង្ខេបបោះ19នឹងហើយហើយកន្លែងនេះតែយើងមើលត្រឹមប៉ុណ្្នឹងយើងអត់អាចស្គាល់បានទេចិត្តសັບនីមួយនីមួយនឹងឧទាហរណ៍សភាវៈដែលមានលក្ខណៈធ្វើសម្បយុត្តធម៌ទាំងឡាយឲ្យភ្លឺថ្លាក្នុងអដ្ឋារម្មទាំងឡាយមានព្រះពុទ្ធជាដើមទី1យើងមើលប៉ុណ្្នឹងយើងអត់អាចថាយើងស្គាល់ពាក្យថាចិត្តសັບមួយឈ្មោះសទ្ធានឹងបានឡើយទេនឹងគ្រាន់តែជាការសង្ខេបមួយឲ្យយើងដឹងជារួមថានឹងជាលក្ខណៈសង្ខេបរបស់សទ្ធាហើយដល់ពេលឲ្យស្គាល់ច្បាស់នឹងគឺយើងត្រូវមកដល់កន្លែងនេះវចនថានឹងលក្ខណៈទីចតុកៈនៃសោបនៈសាធារណៈចេតសិកនឹងជាចំណងជើងធំដែលបងបងត្រូវចាប់អារម្មណ៍ថាខ្លួនឯងកំពុងរៀនអីគេកំពុងរៀនអីគេបងទី1គឺមកដល់កន្លែងនឹងគឺពេលដែលរៀនពីចេតសិកនីមួយនីមួយនឹងរឿងដែលយើងត្រូវស្គាល់នឹងទី1គឺវចនថាថាតើពាក្យថាសធាមួយជាដើមនឹងគឺផ្សំមកពីពាក្យអីមិនចេញពីពាក្យថាសទ្ធាព្រោះជនជាតិបាលីពេលដែលគេនិយាយគ្នាហ្នឹងគឺគេមានបែបបទរបស់គេក្នុងការនិយាយគ្នាអ្វីត្បិតតង្ការនោះអត់មានសរសេរដោយអក្សរក៏ដោយតែសំឡេងដែលគេតិចហ្នឹងគេមានបែបបទគ្នាពេលដែលគេពោលថាសទ្ធាភ្លាមគឺជនជាតិគេហ្នឹងគេស្គាល់ថាបានន័យថាដល់អីគេភ្លាមហ្មងអត់មាននៅវេវើច្រឡំចុះច្រឡំឡើងថាជឿលើរឿងមកគល់ភ្ជាក់ផ្អើលឈ្មោះថាសទ្ធាអត់គេលែងឆ្ងល់គ្នាអញ្ចឹងហើយព្រោះគេកំណត់គ្នាហើយថាពាក្យហ្នឹងគេប្រើមិនតែដែរមកច្រឡំគ្នានៅឥឡូវនេះច្រឡំដោយសារអីដោយសារថាខ្មែរយើងខ្ចីពាក្យបាលីហើយនឹងខ្ចីសំស្ក្រឹតខ្ចីភាសាបរទេសដទៃហ្នឹងមកប្រើមួយចំនួនហើយពេលដែលយកមកប្រើហ្នឹងយកសំឡេងគេមកប្រើតែមិនបានយកន័យគេទាំងអស់មកប្រើទេហើយរឿងហ្នឹងមិនឃើញអ្នកអស់គ្នាហើយបងឧទាហរណ៍ពាក្យវេទនីអញ្ចឹងយើងមិនរៀនហើយហើយចេះចូលខ្ញុំខ្មែរយើងនិយាយពាក្យវេទនាសំដៅដល់រឿងឈឺឈឺអ្នកឃើញភ្លាមថាស្អីដែលឈឺឈឺតាក់ទងរឿងហ្នឹងបានហៅថាវេទនាតែដល់ពេលជនជាតិបាលីដើមដែលគេប្រើពាក្យវេទនាគេមានសម្គាល់រឿងឈឺឈឺដូចដែលខ្មែរយើងយកពាក្យវេទនាមកប្រើណាមានពាក្យច្រើនទៀតហើយដូចគ្នាក្នុងពាក្យសទ្ធាហ្នឹងក៏អញ្ចឹងដែរពេលដែលមានសទ្ធាហ្នឹងគឺបាលីជនជាតិបាលីដែលនិយាយភាសាបាលីនៅដែនអ្នកធៈហ្នឹងពួកគាត់យល់គ្នាភ្លាមគេសំដៅលើរឿងអីតែដល់ពេលខ្មែរយើងខ្ចីពាក្យនឹងយកមកប្រើនៅវល់យើងថាយើងមានសទ្ធាអីផ្សេងផ្សេងតែដល់ពេលទៅពិនិត្យលើការធ្វើនឹងបាត់នឹងថាអត់ផងយើងអត់បានមានសទ្ធាដែលឈ្មោះថាសទ្ធាចេតសិកនឹងផងអញ្ចឹងរឿងដែលត្រូវលំបាកនឹងគឺលំបាកដោយសារថាយើងយកពាក្យនឹងមកប្រើខុសធ្វើឲ្យយើងនឹងប្រកាន់ទៅតាមអាការយល់ខុសជាប់ជាប្រចាំមកយូរណាស់ហើយតាំងពីដូនតាយើងហើយគេបានតែអញ្ចឹងមកហោហែណាអញ្ចឹងពេលដែលយើងអត់ដែរធ្លាប់រៀនវាមិនលែងទេគឺយើងត្រូវតែជាប់ជាមួយនឹងអាការយល់ខុសនឹងតែម្ដងពាក្យធ្វើបន់ពាក្យធ្វើបាបពាក្យអីនឹងជាដើមគឺយើងជាប់ខុសនឹងដោយសារថាយើងប្រើតែអញ្ចឹងមកហើយយើងអត់បានរៀនតែឥឡូវពួកយើងជាអ្នករៀនហើយរៀនបានខ្លះហើយអញ្ច
ចឹងគឺត្រូវទទួលដឹងថាអូយ៉ាងហោចណាស់មានការភ្ញាក់មួយថាពាក្យដែលយើងប្រើជាទូទៅច្រើនមកហោហែដឹងឮគ្រប់គ្នាពេញស្រុកពេញភូមិហ្នឹងណាខុសដោយច្រើនប្រកាន់ទៅលើរឿងខុសដោយច្រើនចឹងហោចបំផុតយើងអ្នករៀនហ្នឹងយើងមិនទាន់ចេះក៏ដោយតែយើងត្រូវចាប់ផ្ដើមដឹងថាមានពាក្យច្រើនណាស់ដែលយើងយកមកប្រើអត់បានត្រឹមត្រូវទេចឹងវាធ្វើឲ្យយើងនឹងចាប់ផ្ដើមប្រយ័ត្នប្រយែងក្នុងការនិយាយប្រយ័ត្នប្រយែងក្នុងការនិយាយហ្នឹងព្រោះយើងដឹងថាការនិយាយហ្នឹងវាជាប់នឹងអត្ថិភាពចាស់ឬក៏យើងនិយាយដែលយើងស្គាល់មេរៀនហើយអាហ្នឹងគឺយើងត្រូវរៀនពីវចនថានិងមួយទៀតដើម្បីឲ្យថាជាពិសេសឲ្យផលសំខាន់ជាឧបការៈដល់អ្នកតាក់26,005ហ្នឹងបានតែ1,000ឲ្យជាឧបការៈដល់ការបដិបត្តិធម៌ដែលត្រឹមត្រូវហ្នឹងគឺក្នុងការបដិបត្តិគោលបំណងគឺរួចផុតចាកទុក្ខហើយដើម្បីរួចផុតចាកទុក្ខបានព្រះអង្គថាមានបច្ចេកទេសមួយគឺទៅសម្លឹងឲ្យឃើញដល់ត្រៃលក្ខណ៍នៃអសភាវៈដែលកំពុងតែពិនិត្យមើលកំពុងតែសម្លឹងមើលហ្នឹងហើយពាក្យថាវិបស្សនាហើយនឹងសតិប្បដ្ឋានលោកគ្រូបានលើកឡើងនៅខ្លះនៅក្នុងវេទិកាកូរ៉េដែរប្រហែលជាមានអ្នកបានស្រាប់ខ្លះហើយដែរចឹងក្នុងរឿងហ្នឹងត្រូវធ្វើម៉េចឲ្យស្គាល់បានដាច់ខាតគេត្រូវស្គាល់ពីលក្ខណៈទីចតុកៈនៃសភាវៈនីមួយនីមួយនោះចឹងពេលដែលក្នុងលំហាត់ប្រឡងសួរឲ្យសរសេរពីលក្ខណៈទីចតុកៈហ្នឹងគឺឲ្យសរសេរពីកលែងបាលីពីសភាវៈនីមួយនីមួយនឹងដែលបងបងយើងខ្លះបងប្អូនយើងខ្លះក្នុងក្រុមរើកលែងលក្ខណៈទីចតុកៈនៃសភាវៈហ្នឹងអត់ទាន់ឃើញលក្ខណៈទីចតុកៈហ្នឹងគឺក្រុម4ដែលមានលក្ខណៈជាខាងដើមហើយអានឹងត្រូវទៅស្គាល់វាតាំងពីសភៅចិត្តបរិឆេទបើករោមើលទៅវិញទៅនៅក្នុងឃ្នាបលេខ3នឹងឃើញពាក្យលក្ខណៈទីចតុកៈឯងជាលក្ខណៈទីចតុកៈរួមរបស់សភាវៈតែម្ដងមិនមែនលក្ខណៈទីចតុកៈរបស់សភាវៈណាមួយជាក់លាក់ទេគឺឲ្យយើងស្គាល់ថាស្អីគេហៅថាលក្ខណៈដែលនៅក្នុងនោះមានសាមញ្ញលក្ខណៈនិងសភាវៈលក្ខណៈបន្ទាប់ពីនឹងទី2គេជាអីគេជារសៈរសៈនឹងអីគេគឺតួនាទីកិច្ចដែលគាត់បីធ្វើហើយក្នុងនោះវាចែកចេញជា2គឺមានមួយកិច្ចចរស័កមួយសម្បត្តិរស័កគឺកិច្ចដែលគាត់បីធ្វើនិងកិច្ចដែលដល់ព្រមសម្បត្តិរស័កជាកិច្ចដែលដល់ព្រមដោយមិនបាច់ធ្វើហើយនឹងទី3គឺនិយាយពីរឿងចុបឋានចុបឋាននឹងទី4និយាយពីបតតឋានហើយរឿងហ្នឹងគឺលំអិតរួចហើយនៅក្នុងសភៅចិត្តបរិឆេទបើរើអត់ឃើញខ្ញុំសូមជម្រាបថានៅក្នុងឃ្នាបលេខ3ចឹងបងបងដែលរៀនហើយក្តីមិនទឹកទៅចូលក្តីហើយភ្លេចឬក៏យ៉ាងណាមួយសុំទៅមើលឲ្យស្គាល់ថាស្អីគេជាលក្ខណៈទីចសុតកៈនៃសភាវៈហើយវាល្មមបានជាដាច់ខាតយើងត្រូវរៀនពីលក្ខណៈទីចតកៈនៃសភាវៈមួយមួយហើយបានរាប់ថាយើងនឹងអាចស្គាល់សភាវៈនីមួយនីមួយនឹងតាមអនុមានៈតាមការដឹងសិនព្រោះវានៅមានមួយចំហៀនទៀតវាត្រូវទៅបដិបត្តិឲ្យមើលឃើញលក្ខណៈទីចតកៈនៃសភាវៈនឹងដោយបញ្ញាទៅទៀតតែឥឡូវយើងវាមិនទាន់ដល់កម្រិតនឹងតែហើយផុតយើងត្រូវដឹងថាលំអាននៃការដើរទៅរួចផុតចតុកនឹងវាត្រូវដើរតាមផ្លូវនឹងត្រូវស្គាល់របស់នឹងហើយបានទៅពណ៌របស់នឹងដោយខ្លួនឯងអញ្ចឹងមុននឹងយើងទៅវែងនៅក្នុងការបដិបត្តិដោយអត់ដឹងថាឃើញស្អីដែលកើតឡើងព្រោះធម្មតាមានការយល់ច្រឡំថាតើតទៅបដិបត្តិឬក៏ទៅអង្គុយធម៌ទៅអង្គុយធ្វើធម៌នឹងបានធម៌កើតឡើងដែលការពិតវាអត់អញ្ចឹងទេគ្រប់ទាំងហើមចេញចូលទាំងអស់នឹងសួរថាមិនមែនធម៌មែនมันសិតតែជាធម៌ទាំងអស់ប៉ុន្តែយើងទេដែលមិនដែលមានសតិទៅកំណត់ដឹងថានេះកំពុងតែកើតឡើងនោះកំពុងតែកើតឡើង
ដល់អញ្ចឹងវាធ្វើឲ្យយើងនឹងខុសកន្លែងនឹងហើយយើងអត់ដែលបានរៀនអញ្ចឹងយើងបានរៀនហើយទោះបីជាយើងមិនទាន់ធ្វើវាបានយើងមិនទាន់កើតបញ្ញាពិតប្រាកដក្នុងរឿងនឹងដោយការពាល់ត្រូវដោយការបដិបត្តិក្នុងន័យថាមើលឃើញដោយបញ្ញាពិតប្រាកដតែហើយបំផុតក៏យើងចាប់ផ្ដើមរៀនឲ្យស្គាល់លំអាននៃលក្ខណៈទីចតុតៈនឹងសិនអញ្ចឹងកន្លែងនេះសំខាន់ណាបងបងហើយដល់ពេលអញ្ចឹងយើងរៀនដល់ទី28ណាពីទី1ដល់ទី27នឹងបានមើលប្រមាណដងម្នាក់ហើយឧទាហរណ៍អកុសលកើតឡើងរាល់ថ្ងៃហើយយើងខ្លាចវាណាហើយយើងខ្លាចបំផុតយើងខ្លាចផលរបស់វាទៅជាអបាយភូមិបើយើងអត់ស្គាល់វាមួយមួយទេគឺយើងនៅតែធ្វើវាដោយយើងអត់ដឹងខ្លួនក៏មានដែរឬក៏យើងច្រឡំថាយើងបានធ្វើរឿងជាកុសលនៅពេលដែលយើងអត់ស្គាល់ថាកុសលនោះមកគេមកអញ្ចឹងរឿងអស់ហ្នឹងគឺរឿងសំខាន់ហើយយើងចង់ដឹងថាកន្លែងណាជាលក្ខណៈទីចតុកៈហ្នឹងគឺយើងមើលលើហ្នឹងយើងឃើញលក្ខណៈយើងឃើញរស័កយើងឃើញឧបឋានៈយើងឃើញបទដ្ឋានៈដែលយើងអត់ចេះមើលបន្លៃយើងមើលជាខ្មែរបានទៀតមានសេចក្តីប្រែថាលក្ខណៈថាតួនាទីថាការៈប្រកបឡើងថាហេតុចិត្តនេះសិតទៅលោកគ្រូបោលដុតដុតឲ្យនេះដើម្បីអីគឺដើម្បីឲ្យចាប់អារម្មណ៍ថាអានឹងគឺលក្ខណៈទីចតុកៈនេះសូមឲ្យស្គាល់របស់នឹងទោះមិនទាន់ចាំក៏ដោយប៉ុន្តែចេះមើលបងបងចេះមើលក្នុងន័យថាបើហុចសភៅមួយក្បាលទៅរកលក្ខណៈទីចតុកៈនៃសភាវៈឃើញហ្នឹងពេលដែលត្រូវការប្រឡងត្រូវការទៅសេបើថាឲ្យទៅសេពីលក្ខណៈទីចតុកៈនៃសធាគឺត្រូវទៅសេពីបទនឹងមកហើយទៅសេនឹងទៀតគេថាដើមមករូបរាងជាកំណាបអញ្ចឹងអញ្ចឹងពេលដែលយើងទៅសេយើងត្រូវដាក់វាឲ្យដាច់តែជា4អញ្ចឹងឲ្យឃើញរូបភាពវាដាច់ចេញជាក្នុងម៉ាគីថាហ្នឹងមាន4បាតអត់អញ្ចឹងវាត្រូវទៅសេឲ្យដាច់ចេញពីគ្នាព្រោះពេលដែលយើងច្រឡងហើយនៅតែអត់ត្រូវទៀតយើងទៅសេអ្នកខ្លះគាត់ទៅសេតគ្នាដូចជាបន្ទាត់តែមួយអញ្ចឹងឯងច្រឡងផ្សេងច្រឡងមានន័យថាម៉េចពេលប្រឡងហ្នឹងគឺឲ្យបើកសភៅច្រឡងគឺសុំតែរក្សារូបភាពដើមមកហើយបើសិនជាមិនប្រាប់ថាមានប្រែទេមិនបាច់ប្រែទេបានន័យថាឲ្យទៅសេជាបល័យនឹងមកហើយអញ្ចឹងយើងស្គាល់របស់នឹងសិនទោះមិនទាន់យល់វាក៏ដោយក្នុងន័យថាហើយបំផុតគឺដឹងណាសភៅនឹងគេរៀនអញ្ចឹងអូគេរៀនពីសភាវៈមួយមួយគេត្រូវដឹងពីវចនៈថាមួយហើយនឹងមកកចុំនៃលក្ខណៈទីចតុកៈថាលក្ខណៈទីចតុកៈនឹងស្អីគេគឺក្រុម4តែមានលក្ខណៈជាខាងដើមគឺលក្ខណៈបូកនឹងអតិបូកនឹងចតុកៈអញ្ចឹងគឺត្រូវចាំហ្មងថាវាមានលក្ខណៈជាខាងដើមអញ្ចឹងនៅក្នុងអាអតិសัพท์នឹងមានអីទៀតនេះអាជាដើមនេះវាត្រូវមានអីវាត្រូវមានរស័កមួយវាត្រូវមានឧបឋានៈមួយវាត្រូវមានបទដ្ឋានៈមួយហើយអាពាក្យឧបឋានៈនឹងខ្លះឃើញពាក្យបច្ចុប្បន្នខ្លះឃើញពាក្យឧបឋានសិតតែមានស្គាល់ហើយទាំងអស់នៅក្នុងសភុចិត្តគ្នាលេខ3ថា2នឹងគឺអាចប្រើបានវាមានផលចុប្បឋានៈហើយមានឧបឋានៈចុប្បឋានៈអញ្ចឹងសិតតែរបស់ដែលធ្លាប់ស្គាល់ហើយហើយអញ្ចឹងកន្លែងនេះគឺ28នឹងយើងរៀនហើយហើយតែអាចអានឡើងវិញបានបងធីតាជួយអានជួយសូត្រលក្ខណៈទីកបសធានយ៉ាងវិញតិចបងអានពីណាមកនេះគូអានពីបាលីនឹងទាំងខ្មែរទាំងលោតប្រយោគនឹងហ្មងមកបងសទ្ធាចាគូចា28សទ្ធាសតិហានៈលក្ខណាសទ្ធាបាសាតតនៈរក្សាតថាអាការលុបអីគេនេះគូលុបសិលុបសិអាការលុបសិយុបដ្ឋានា
ត្រូវអត់ទេគ្រូចាសតេយវត្ថុបតតឋានាត្រូវទេគ្រូសតេយចាសតេយវត្ថុបតតឋានាសទ្ធាមានការជឿជាលក្ខណៈមានការធ្វើឲ្យព្រឹត្តាជាតួនាទីមានអាការៈប្រកបឡើងដល់បញ្ញានៃយោគាវាចរដោយភាពជាធម៌มันមានភាពល្អមានវត្ថុដែលគួរជឿជាហេតុឬចិត្តហេតុចិត្តសទ្ធារីសទ្ធាសតេហណៈលក្ខណាមានការជឿជាលក្ខណៈបសាតណរក្សាមានការធ្វើឲ្យព្រឹត្តាជាតួនាទីអាការលុសេយុបឋានាមានអាការៈប្រកបឡើងដល់បញ្ញានៃយោគាវាចរដោយភាពជាធម៌มันមានភាពល្អសទ្ធេយវត្ថុបតតឋានាមានវត្ថុដែលគួរជឿជាហេតុចិត្តអរគុណបងចាអរគុណសិនបងនេះបងបងបងឃើញនេះពេលដែលយើងរៀនពីដំបូងនេះណាប្រាប់លោកប្រាប់គាថាមួយប្រាប់ពីឃ្លាបលេខ6ហ្នឹងណាប្រាប់ពីឈ្មោះទាំង19នៃសោភណៈសាធារណៈចេតសិកដល់បន្ទាប់មកនៅក្នុងកន្លែងនេះគឺចាប់ផ្ដើមបង្ហាញពីមួយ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 តែដូចបងឃើញនេះប៉ុណ្ណឹងឃើញវាគ្រាន់តែជាលក្ខណៈមួយហើយយើងអត់ទាន់យល់បានទេរឿងខ្លីផងហើយនឹងមិនលក្ខណៈដែលយើងស្ដាប់ទៅភាសាខ្មែរហ្នឹងយើងដូចថាអត់មានអីអត់ចេះហងក្នុងពាក្យហ្នឹងលក្ខណៈធ្វើសម្បយុត្តធម៌ទាំងឡាយឲ្យភ្លឺថ្លាក្នុងអដ្ឋារម្មទាំងឡាយមានព្រះពុទ្ធជាដើមមែនតើពាក្យពីរបទហ្នឹងបើយើងធ្លាប់រៀនហើយសភាវៈយើងស្គាល់លក្ខណៈយើងស្គាល់សម្បយុត្តធម៌យើងស្គាល់អដ្ឋារម្មយើងស្គាល់ហើយដល់ពេលយកពីរបទហ្នឹងមកអានអញ្ចឹងសួរថាតើយើងស្គាល់សទ្ធានៅអត់ស្គាល់ទេណាដល់អញ្ចឹងមកដល់កន្លែងនេះមានគាថាមួយទៀតនិយាយពីលក្ខណៈទីចតុកៈនឹងអានគាថានឹងហើយបកប្រែគាថានឹងហើយប៉ប៉ុណ្ណឹងណាសទ្ធាមានការជឿជាលក្ខណៈយើងនៅតែអត់ដឹងថានេះពាក្យជឿនឹងខ្មែរយើងមិនស្គាល់ហើយយើងមិនដឹងថាអីគេមានការធ្វើឲ្យភ្លឺជាតួនាទីដឹងភ្លឺមកទៅឃើញនៅតែជាចម្ងល់ទាំងអស់ហើយបងបងអាការៈប្រកបឡើងដល់បញ្ញានៃយោគាវិជ្ជាដល់ភាពជាធម៌มันមានភាពល្អក៏នៅតែអត់ស្ដាប់បានចាសត្វជាភាសាខ្មែរទាំងអស់តែយើងស្ដាប់អត់បានទាំងអស់អញ្ចឹងធំតែគ្នាប៉ុណ្្នឹងបោះព្រះអនុរុទ្ធាចារ្យហ្នឹងគឺយើងអត់ទាន់ស្ដាប់បានយើងអត់ទាន់យល់បានអញ្ចឹងវាត្រូវធ្វើម៉េចគឺយើងត្រូវមកមើលសេចក្តីពន្យល់របស់អាចារ្យភាសាតិកានេះមករាល់ខាងក្រោមនេះអញ្ចឹងធំអាន4បន្ទាត់ដែលបងធីតាអានមិញហ្នឹងគឺគ្រាន់តែឲ្យដឹងថាជារួមអញ្ចឹងប៉ុន្តែសេចក្តីពន្យល់មួយមួយវានៅនេះវចនាថាហើយនឹងលក្ខណៈដាក់ទី1បន្ទាប់មកទៀតរះសៈនេះបន្ទាប់មកទៀតបញ្ចុប្បដ្ឋាននិងបន្ទាប់មកទៀតគឺបានដល់បន្ទាត់ឋាននៅខាងក្រោមអត់មានសរសេរបន្ទាត់ឋានក្នុងនឹងគឺយើងនឹងឃើញតាមក្រោយតែក្នុងន័យថាពេលដែលបងបងមើលបងបងអាចចេះមើលអញ្ចឹងវចនាថានិងលក្ខណៈមិញថានេះបងធីតាអានមិញថាមិញសតេហានៈលក្ខណៈសទ្ធាឥឡូវនេះបងឃើញរបៀបសរសេរនេះឃើញឃ្នាបឃើញសញ្ញាឃ្នាបនេះហ៎ឃើញឃ្នាបនឹងហ៎បងឃើញឃ្នាបឃនឹងើញគឺយកមកពីណាគឺលើកយកមកពីបាលីខាងលើនឹងមិញក្រែនេះបងធីតាទៅអានហើយអញ្ចឹងកន្លែងហ្នឹងសួរថាមិនយើងអានហើយនៅគឺអានហើយហើយពាក្យហ្នឹងយកមកពីណានេះចាប់ផ្ដើមបំបែកខាងលើនឹងយកមួយមួយយកមកពន្យល់នៅខាងក្រោមអត់ចេះមើលអញ្ចឹងបងនេះប៉ុណ្ណេះអញ្ចឹងអានេះវាមានម្ដុំតួនាទីនេះគឺម្ដុំទៀតអានេះគឺដុំទី3នេះគឺចំណែកទី4ក្នុងលក្ខណៈទីចតុកៈ4នឹង
ហើយបានចាប់ផ្ដើមមកមើលចេះមកមើលចេះនេះលក្ខណៈគេនៅនេះអញ្ចឹងបងអាចដាក់លេខ1បាន1លើ4ទៀតហើយដឹងថាអាហ្នឹងគឺ1ក្នុងចំណោម4អានេះ2លើ4នេះអញ្ចឹងប្រប៉ុននេះពីត្រឹមប៉ុននេះមកត្រឹមប៉ុននេះហ្នឹងគឺយកពីខាងលើមិញហ្នឹងមកហើយបានឃើញខណ្ឌមួយហើយមិនចាប់ផ្ដើមសរសេរឡើយនេះខ្ញុំចង់ឲ្យបងបងចេះមើលសៀវភៅពាក្យថាជឿនេះអាជឿមិញនេះចូលមើលចូលរៀននៅឃើញទេបងឃើញកន្លែងដែលត្រូវមើលទាំងអស់គ្នានៅរៀនចេះមើលយ៉ាងចឹងណាបានទេគ្រូចាប់ផ្ដើមមកជាការពន្យល់នៅខាងក្រោមហ្នឹងអញ្ចឹងពេលដែលមើលតាមគ្នាមិញហ្នឹងគឺយើងស្រាប់អត់បានទេស្រាប់អត់បានទេតែយើងត្រូវដឹងថាសភៅហ្នឹងកំពុងតែប្រាប់យើងក្នុងទម្រង់ម៉េចរៀនចេះមើលអញ្ចឹងអូពាក្យថាជឿមានន័យថាទុកចិត្តហ្នឹងម៉េចទៅអត់មានក្តីសង្ស័យក្នុងណាទុកចិត្តរឿងអីគេអត់សង្ស័យរឿងអីគេសង្ស័យថាប្តីមានស្រីមែនមែនទេនេះសង្ស័យក្នុងរឿងប្រពន្ធជាដើមហើយនៅក្នុងហ្នឹងយើងអត់ដឹងថាតើមានស្អីទៀតនៅក្នុងជាដើមនេះយើងឃើញតែព្រះសម្មាសម្ពុទ្ធមួយប៉ុន្តែសួរថាតើរឿងពាក់ព័ន្ធនឹងសង្ស័យថាប្តីមានស្រីសង្ស័យថាអ្នកនេះក្បត់អត់សង្ស័យថាអ្នកនេះលួចអត់អីអត់ហ្នឹងវាមកនៅក្នុងជាដើមកើតអត់ទេអត់ទេវាអត់កអើត់តទវេាខុសក្រមនេះប្រធានខាងដើមគឺព្រះសម្មាសម្ពុទ្ធគឺជាអីគេគឺជាកុសលអារម្មណ៍ជាកុសលអញ្ចឹងនៅក្នុងពីក្រោយខ្នងជាដើមហ្នឹងនៅក្នុងក្រោយខ្នងព្រះអង្គហ្នឹងពាក្យថាជាដើមហ្នឹងអត់មាននិយាយរឿងអកុសលទេអត់មានទេគឺលោកបងបងស្គាល់ពាក្យហែកពាក្យជាដើមហ្នឹងឃើញទេទៅច្រឡំកាន់ជើងខ្លួនឯងថានោះគេថាมันមានសក្តីសង្ស័យក្នុងពពុះជាដើមហើយជាដើមហ្នឹងមានពីណាតាន់ហែកចេញអញ្ចឹងខ្ញុំសង្ស័យរឿងកិច្ចការងារខ្ញុំក្នុងផ្លូវលោកហ្នឹងក៏គេហៅជាដើមបានដែរគុំកាន់ជើងខ្លួនឯងអញ្ចឹងកន្លែងអញ្ចឹងបងគឺត្រូវដឹងចាលៀបថាការសរសេររបស់ភាសាបាលីសរសេរគេមានបែបបទរបស់គេដូចយើងសរសេរថាមោចតុកៈមោចតុកៈហ្នឹងយើងដឹងថាមោហៈជាខាងដើមអញ្ចឹងយើងដឹងថាស្អីគេអានៅក្នុងជាដើមរបស់គេអា3ទៀតហ៎បងចាហើយគេតែយើងនិយាយពាក្យថាបញ្ចវិញ្ញាណហើយមានកាយវិញ្ញាណជាដើមអញ្ចឹងយើងដឹងថាមានស្អីគេនៅពីក្រោយនោះយើងអត់ច្រឡំអញ្ចឹងអញ្ចឹងអានតិចបន្តិចហ្នឹងគឺជាកលឹះក្នុងការអានសភៅអត់វល់ហ៊ានតាមានចទក្ល់ខុអានតិចអញ្ចឹងអញ្ចឹងបងចក្ខុសោតជីវហាចាអត់មានទៅច្រឡំទេហើយបើគេថាប្រជុំ3នៃខៀនណៈជាដើមក៏អត់មានទៅច្រឡំថាខៀនណៈហើយតិចចក្ខុទៅចក្ខុហើយតិចសោតៈទៅឬក៏ឬទៅជាកាយៈទៅថាអត់ចេះច្រឡំអញ្ចឹងហ្មងក្នុងន័យអីគឺពេលដែលយើងរៀននឹងមួយមួយគ្រប់ចំណុចហ្នឹងយើងច្បាស់ហើយហើយហើយជាពិសេសតាមលំដាប់លំដោយមកវាធ្វើឲ្យយើងនឹងអត់វល់កើតជៀសវាងអារឿងវល់ហ្នឹងគឺដោយសារការយកចិត្តទុកដាក់លើរឿងអញ្ចឹងបងបងដូចថាឥឡូវក្នុងខ្ញុំចេញមកនេះតិចតែមកឃើញពេលរបស់នេះយើងរៀនហើយអញ្ចឹងឧទាហរណ៍លើរបស់យើងរៀនហើយវាធ្វើឲ្យយើងនឹងអត់ច្រឡំលោកប្រមូលចិត្តយើងនិយាយពីចិត្តឌួងទី1ឌួងទី2ឌួងទី3ឌួងទី4អីអញ្ចឹងពេលយើងរៀនបន្តិចទៀតបងបងនឹងឃើញហើយថាពេលដែលរៀនដល់សម្ពយុគន័យសង្ខន័យលោកលែងនិយាយពីរឿងថាហោះលោកប្រមូលចិត្តឌួងទី1មានចេតសិកប្រកបរួមជាមួយប្រមាណលោកលែងពោលអញ្ចឹងហើយលោកថាអសង្ខារិកៈឌួងទី1អសង្ខារិកៈឌួងទី2លោកថាអញ្ចឹងហ៎បងហើយបងតារ៉េណាឃើញបងអត់រៀនវាតាមលំដាប់លំដោយចឹងរឿងលំដាប់លំដោយនៃគាថាក្នុងគាថាមករាប់មួនណាមុនរាប់មួយណាក្រោយហ្នឹងជារឿងចាំបាច់ដែលយើងត្រូវយកចិត្តទុកដាក់
ដល់ពេលដែលយើងមើលសៀវភៅទៅយើងហែកអានតិចតិចនឹងចេញមកឃើញអាជាដើមហ្នឹងគឺយើងអត់មានការភិតភ័យរអត់ឃើញអញ្ចឹងមិនអញ្ចឹងបញ្ជាក់ណាពាក្យថាជឿមានន័យថាទុកចិត្តទុកចិត្តហ្នឹងមិនទៅมันមានសេចក្តីសង្ស័យក្នុងប្រពុតជាដើមអញ្ចឹងយើងនឹងឃើញនឹងឃើញតទៀតនៅខាងក្រោយព្រោះមានសេចក្តីពយល់ខាងក្រោយព្រោះហេតុដូច្នោះសត្វថាសធានោះជួនកាលលោកប្រើថាសធាធិមកខាប្រែថាម៉េចសម្រេចចិត្តសុខដោយការជឿអាចថាអញ្ចឹងបានដែរតែដល់ពេលយើងពាក្យជឿនឹងមួយគឺអីក៏យើងជឿបានដែរយើងប្រើពាក្យជឿនឹងទៅលើរឿងច្រើនណាស់អត់អាចមានថាជឿពាក្យសទ្ធានឹងដាច់ដោយឡែកមកតែរឿងកុសលទេហើយនៅក្នុងនឹងចំណងជើងនេះគេបញ្ជាក់ប្រាប់យើងច្បាស់ថាជាក្រមសោបនៈសាធារណៈចេតសិកហើយក្រមនឹងគឺអត់មានទៅធ្វើការជាមួយអកុសលនឹងអញ្ចឹងអញ្ចឹងជាគោលដែលយើងត្រូវដឹងហើយយើងអត់អាចវល់កើតទៅបងបងមានស្នឹងមួយដោតជាប់ហើយថាយើងកំពុងតែរៀនរឿងអកុសលសោបនៈចេតសិកដែលកើតបានតែនៅក្នុងក្រមសោបនៈចិត្តគឺធ្វើឲ្យយើងអត់គិតលោកឡំចូលគ្នាយកប្រហុកដាក់ក្នុងចៃខ្ទិះយកអីអញ្ចឹងហើយសត្វថាសធានោះមានវចនថាថាសតៈហតីតិសធាប្រែថាម៉េចធម្មជាតិជឿជាក់ខ្លាចយើងភ្លេចជឿជាក់កន្លែងហ្នឹងជឿជាក់តែក្នុងទីល្អប៉ុណ្ណោះហើយល្អហ្នឹងស្អីគេបើយើងហែកទៅទៀតទៅគឺតែក្នុងក្រមសោបនៈចិត្តប៉ុណ្ណោះពួកយើងនិយាយថាល្អអាក្រក់ហ្នឹងវាខ្លាចយើងហ្នឹងវាទៅប្រកាន់ទៀតហេខ្ញុំថាអានឹងល្អដែរតែអ្នកនោះថាអានោះល្អយើងមានគំនិតខុសគ្នាយើងកុំទៅទាញគេឲ្យល្អដូចយើងឃើញឆ្លោះគ្នាចូលក្នុងផ្លូវដែលយើងធ្លាប់ធ្វើប្រចាំថ្ងៃហ៎ចាថាគ្រប់សិតគេគេថាអានោះល្អយើងមិនថាអានោះល្អរឿងរបស់យើងទៅថាកន្លែងនេះអត់និយាយរឿងល្អដោយទឹកថេរបស់ខ្ញុំឬក៏ល្អដោយទឹកថេររបស់បងឬក៏បងថាកន្លែងនឹងល្អខ្ញុំថាអត់ល្អមែននិយាយរឿងហ្នឹងឯងល្អកន្លែងហ្នឹងដូចបជាខាងដើមយើងកំពុងតែរៀននៅក្នុងក្រមសោបនៈសូមសម្តែរប៉ុណ្ណោះណាបងហើយអានតិចតិចហ្នឹងអានហើយគិតអានហើយគិតចឹងមកកថាខណ្ឌប៉ុណ្ណឹងចាំយើងមើលហើយយល់អស់ដឹងរឿងអស់ចាំយើងទៅមុខទៀតហើយបើយើងមើលអត់តាន់ឬក៏យ៉ាងណាមួយអធានសួរឥឡូវអាចដល់រួចទៅមើលឡើងវិញមើលហើយគិតមើលហើយគិតគិតហើយអាចសួរគ្នាបានបងបងរៀននៅលើផ្លូវហ្នឹងនឹងធ្វើឲ្យបងអត់វិញមកចំណុចដែលរៀនហើយហ្នឹងគឺរៀនរួចយកទៅនិយាយប្រាប់គ្នាឲ្យយល់តទៀតបានទោះបីជាលើកទី1អត់បានលើកទី2លើកទី3អញ្ចឹងទៅវានឹងឈានដល់ការយល់បានដោយសារអីពួកយើងច្បាស់នៅក្នុងពេលដែលយើងរៀនមួយមួយនឹងហើយហើយវាមានការបញ្ជាក់វាត្រូវមានការបញ្ជាក់ថាតើការយល់អញ្ចឹងត្រូវអត់ទេយើងបញ្ជាក់គ្នាតិចតើហើយយើងទៅមុខទៀតបានហើយណាបងបងបងចឹងកន្លែងខ្ញុំរៀនហើយខ្ញុំអត់នៅនឹងទៀតទេផុតពីលក្ខណៈហើយផុតពីវចនថានឹងលក្ខណៈហើយចូលដល់ទី2នៃលក្ខណៈទីចតុកៈគឺនិយាយពីរឿងរសៈរសៈនឹងនិយាយពីរឿងតួនាទីហើយតួនាទីនឹងកាលពីយើងរៀននៅក្នុងខ្ញុំសុំទៅសិភើចិត្តបន្តិចខ្លាចអ្នកមកក្រោយគាត់រអាកន្លែងលក្ខណៈទីចតុកៈនឹងអត់ឃើញទំព័រទីម៉ានបងបងមានអ្នកណាមានសិភើនឹងដៃបើកសិភើអាចលឿនជាងនេះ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 លក្ខណៈទីចតុកៈលក្ខណៈទីចតុកៈកន្លែងនេះបងបងទំព័រទី16លក្ខណៈទីចតុកៈកន្លែងនេះគឺលក្ខណៈទីចតុកៈទូទៅតែម្ដងទូទៅថាជាលក្ខណៈទីចតុកៈរបស់សភាវៈ
និយាយពីរឿងថាស្អីគេជាលក្ខណៈស្អីគេជារាសៈស្អីគេជាបច្ចុប្បឋានស្អីគេជាបទដ្ឋានមិនមែននិយាយពីរឿងលក្ខណៈរបស់ចិត្តមានអ្នកឆ្លើយដាក់កន្លែងហ្នឹងជាលក្ខណៈទីចតុកៈរបស់ចិត្តនៅក្នុងកិច្ចការប្រឡងហ្នឹងគឺលក្ខណៈទូទៅបងបងអានមើលនេះបងសាអានខ្មែរមើលឈ្មោះដែលគេសន្មតហៅជាទូទៅដែលភាកច្រើនផងនឹងលក្ខណៈមួយមួយផងរបស់សភាវៈនៃបរមត្ថធម៌ទាំងឡាយត្រូវគេដឹងថាជាលក្ខណៈអញ្ចឹងលក្ខណៈកលែងនេះគឺលក្ខណៈនៃសភាវៈមែនលក្ខណៈរបស់ចិត្តមែនលក្ខណៈរបស់ចេតសិកណាមួយនឹងគឺលក្ខណៈទីចតុកៈរួមរបស់សភាវៈដើម្បីឲ្យយើងស្គាល់ថាស្អីគេជាលក្ខណៈអីគេជារសៈនេះសត្វតែមានកលែងបូលដិតដិតឲ្យខ្មៅខ្មៅឲ្យឃើញជាកលែងដែលយើងត្រូវចាប់អារម្មណ៍ជាភាសាខ្មែរក៏ដិតឲ្យដែរចឹងគឺឲ្យស្គាល់អាហ្នឹងសូមឲ្យបងបងត្រឡប់ទៅមើលកន្លែងហ្នឹងវិញទាំងអស់គ្នាទំព័រ16ឆ្លងមក17ហ្នឹងស្គាល់លក្ខណៈហ្នឹងថាវាមាន2អញ្ចឹងហើយតមកទៀតចូលដល់អីថារសៈថាស្អីគេហៅថារសៈរសៈដែលនិយាយក្នុងលក្ខណៈទីចតកៈហ្នឹងនេះគេមានមកគេបន្ទាប់មកទៀតស្អីគេជាបច្ចុប្បឋានហ្នឹងហើយមកដល់បច្ចុប្បឋានហ្នឹងនឹងឃើញពាក្យឧបឋានៈទៀតមែនឃើញតែពាក្យបច្ចុប្បឋាននេះហើយនៅក្នុងមេរៀនយើងមិញហ្នឹងគេអត់ប្រើពាក្យបច្ចុប្បឋានគេប្រើពាក្យឧបឋានៈអអកាលុសិយុបឋានបតដ្ឋានានេះបងឧបឋានៈវានៅកន្លែងនេះអ៊ុនឹងវានៅស្អូនេះនេះនេះប៉ណ្ណេះឧបឋានៈឃើញទេគេស្អូនៅនេះនេះបងធីតាអានមិញហើយហ្នឹងអញ្ចឹងហ្នឹងគឺត្រូវមើលឡើងអញ្ចឹងអញ្ចឹងហើយឃើញពាក្យចម្លែកចម្លែកអញ្ចឹងត្រូវចំហើយមិញមកដល់កន្លែងនេះមានឧបឋានទៀតហើយមិញមកប្រែថាអាការៈដែរអញ្ចឹងប្រកាសឡើងដែរអញ្ចឹងចុះអញឃើញតែបច្ចុប្បឋាននៃកន្លែងហ្នឹងទៅជាឧបឋានណាគឺយើងត្រឡប់ទៅមើលមេរៀនវិញថាអូមេរៀនកន្លែងហ្នឹងគេប្រាប់ហើយហ្នឹងនេះនេះឧបឋានៈបច្ចុប្បឋានៈហ្នឹងគឺហៅបានតាហើយហេតុចិត្តហ្នឹងស្អីគេហេតុចិត្តហ្នឹងប្រាប់ទៀតថាហេតុឲ្យកើតធម៌ហ្នឹងហេតុឲ្យកើតធម៌ហ្នឹងពេលដែលយកគេវិចារបដិបត្តិទៅដឹងថាធម៌ហ្នឹងកើតមកដោយហេតុណាមួយព្រោះយើងដឹងហើយថាធម៌ដែលយើងកំពុងរៀនហ្នឹងបរមត្ថធម៌ទាំងអស់ហ្នឹងក៏សុទ្ធតែជាសង្ខារធម៌ធម៌កើតព្រោះហេតុអញ្ចឹងថាតើមួយណាជាហេតុឲ្យកើតធម៌ហ្នឹងយើងខ្លាចលោភៈយើងខ្លាចទោសៈតើយើងទៅមើលមុខថាអាអីជាហេតុចិត្តឲ្យកើតលោភៈអាអីគេជាហេតុចិត្តឲ្យកើតទោសៈយើងចង់កើតជាកុសលចិត្តណាមួយជាញាណសម្បយុត្តអីយើងត្រូវដឹងថាស្អីជាហេតុចិត្តឲ្យយើងកើតបានយើងចង់បានបញ្ញាស្អីគេជាហេតុចិត្តឲ្យកើតបញ្ញាបានអញ្ចឹងមិនយើងត្រូវមើលអញ្ចឹងអញ្ចឹងព្រោះយើងមិនចង់តែឲ្យខ្លួនយើងល្អមែនទេម្នាក់ម្នាក់គឺចង់ឲ្យខ្លួនឯងកើតកុសលហើយនឹងទទួលតែអកុសលទទួលតែកុសលវិបាកត្រូវស្គាល់របស់ហ្នឹងបានយើងហៅបានបានយើងរាវវាឃើញហើយរាវហ្នឹងរាវត្រឹមតែរៀនហ្នឹងរាវអត់ឃើញទេណារាវតែមុននឹងយើងទៅរាវលើសហ្នឹងគឺយើងត្រូវរៀននឹងសិនហ្នឹងឯងអញ្ចឹងមកដល់កន្លែងនេះយើងលែងឆ្ងល់ពាក្យថារសៈទៀតហើយមកដល់ថ្ងៃហ្នឹងយើងគ្រាន់តែដឹងថាអូសធាហ្នឹងឧទាហរណ៍ដូចជាគ្រឿងផ្សំមួយនៅក្នុងឆ្នាំងហ្នឹងបងចូលផ្លោកទៅធ្វើឲ្យម៉េចធ្វើឲ្យមានការភ្លឺជាទួលនីតិហើយភ្លឺហ្នឹងម៉េចទៅនោះនឹងប្រាប់ហើយនេះបងបងឃើញរូបភាពហ្នឹងមកដដែលទៀតបងមានឆ្ងល់អត់ថាភ័យបានគេដាក់គ្នាបហ្នឹងមកណាបងហ៊ានហើយជាសង្កេតអានតិចតិចហ្នឹងវាល្មិចបានកន្លែងខ្លះដាក់វងចកវាល្មិចបានកន្លែងខ្លះដាក់គ្នាបហើយវាល្មិចបានកន្លែងខ្លះគេត្រូវដាក់ឲ្យដុតខ្មៅឲ្យយើងមើលវាល្មិចបានសរសេរហ្វុនអញ្ចេះហើយម៉េចបានកន្លែងខ្លះសរសេរហ្វុនអញ្ចេះ
ហើយមិនបានកន្លែងនេះហ្វុនបល័យដូចគ្នាតែមិនដិតអញ្ចឹងសត្វតែជារឿងដែលបងបងត្រូវយកចិត្តទុកដាក់ដូចអានេះយើងវចនៈថាសតហតីតេសទ្ធាខ្ញុំធ្លាប់ជម្រាបឲ្យតើថាហ្វុននឹងគឺហ្វុនបល័យនឹងគឺនិយាយពេលដែលនិយាយពីវចនៈថាគឺអាអត់បិទនេះអាហាងមុខនេះពាក្យនឹងបញ្ចូលគ្នាឬក៏បកកើតទៅជាពាក្យមួយនៅខាងក្រោយដែលដុតនេះអានេះគឺជារូបដែលសម្រេចមកគេចង់ប្រាប់យើងពីវចនៈថារបស់សទ្ធាប៉ុន្តែពាក្យនឹងវាអត់មានពាក្យអីបូកពាក្យអីវាមានតែពិតវាមកពីសតហតេបូកនឹងអ៊ីតេដែរប៉ុន្តែដល់ការទៅសេវាទៅជាសតហតីតេទៅបាត់អារូបអ៊ីតេនឹងចូលក្នុងចូលក្នុងនេះបាត់ហើយនេះអញ្ចឹងយើងឃើញភ្លាមយើងគ្រាន់តែមើលឃើញរបៀបទៅសេហ្នឹងយើងដឹងថាអូអានឹងគេហៅថាវចនៈថាអីសទ្ធាមកវិពាកថាសតហតិចឹងយើងឃើញអញ្ចឹងអញ្ចឹងគឺសុំឲ្យចេះចាប់អារម្មណ៍រៀនមើលអញ្ចឹងអញ្ចឹងកុំឲ្យឃើញសញ្ញាប្លែកណាមួយនៅលើសភៅនោះមិនមែនចេះតែគូលេងដោយមិនបានពិចារណាឬក៏គិតរកហេតុអីបានត្រូវដាក់បងបងគិតទៅណាមកត្រេមកបតតមកគូសណាក៏ដោយដែលដាក់នៅក្នុងសភៅនោះគឺធ្វើមិនខ្ចគឺឲ្យអ្នករៀននឹងកាន់រៀនយកបានអត់មាននៅបរៀនផ្ទាល់ក៏ដោយតែបើកាលណាចេះមើលហើយចេះរៀនមួយហើយចូលដល់ចិត្តសឹកដល់តៃទៀតចាប់ផ្ដើមចេះមើលខ្លួនឯងហើយដឹងទៀតថាប្រប៉ណ្ណនេះមកគៀបនេះគេលើកយកមកពីណាដូចអានឹងអញ្ចឹងខ្ញុំសុំទៅតដែលឡើងម្ដងទៀតដើម្បីឲ្យចេះឃើញវាវាមកពីណាវាមកពីខាងលើហ្នឹងជប់ខ្ញុំសុំលោកលីសិនអ្នកគ្រូលុបបានដាក់ប្រកហងអាពណ៌លឿងលុបអត់បានអាប៉ុនលឿងនោះមិនមែនខ្ញុំអ្នកគូប៉ុនលឿងនោះដូចបងផលិនចូលមកគាត់គូនេះប្រាសាទតៈប្រាសាទតនៈរក្សាអញ្ចឹងមកកន្លែងហ្នឹងហើយកន្លែងហ្នឹងប្រែថាម៉េចមានការធ្វើឲ្យភ្លឺជាតួនាទីថាបានដឹងថាប្រែអាហ្នឹងអត់ចេះប្រែមកមើលកន្លែងលួតប្រយោគនេះទៀតអញ្ចឹងមានកលឹះច្រើនណាស់ដែលឲ្យយើងនឹងរៀនខ្លួនឯងកើតតែយើងអត់ទាន់បានដឹងថារៀនម៉េចនេះប្រាសាទតនៈរក្សាមានការធ្វើឲ្យភ្លឺជាតួនាទីនេះប៉ុណ្ណឹងហ្នឹងគឺជាសេចក្តីប្រែរបស់ខាងលើហ្នឹងហើយប្រប៉ុណ្ណឹងហ្នឹងគឺយកមកដាក់មកខាងកោមនេះប្រប៉ុណ្ណឹងនៅក្នុងគៀបនេះអញ្ចឹងខ្ញុំនៅតែតរ៉ែកន្លែងហ្នឹងខ្ញុំចង់បងបងចេះមើលហើយអញ្ចឹងឃើញហ្នឹងជាការលើកយកលើមកពយលយើងឯងបងអញ្ចឹងក្នុងអាគៀបហ្នឹងយើងអានហើយតែយើងវាមិនដឹងថាធ្វើឲ្យភ្លឺហ្នឹងគេភ្លឺស្អីគេភ្លឺល្មិចហើយពាក្យហ្នឹងខ្មែរសុទ្ធណាយើងនឹកឃើញថាអូដូចគេបើកភ្លើងមែនដូចគេអុជភ្លឺឡើងមែនអត់ដឹងអញ្ចឹងយើងមើលប្រៀបដូចជាទឹកដែលកំពុងល្អក់អានឹងស្អីគេគឺជាការពងតែប្រៀបធៀបឲ្យយើងថាអាភ្លឺនឹងមានន័យថាម៉េចយើងអានយើងមិនយល់អញ្ចឹងឯងសក្តីបងត្រូវដឹងថាលោកអ្នកតសេនឹងខំប្រឹងតសេនឹងប្រៀបយើងរឿងអីមើលឲ្យដងដល់បំណងអញ្ចឹងមុនដល់ពុទ្ធបំណងនោះយើងមិនត្រូវអាស្រ័យលើអាចារ្យខាងដើមតសេមេរៀនរបស់ប្រពុតនឹងជាពុទ្ធវចនៈនឹងទុកឲ្យយើងហើយលោកខំប្រឹងព្យាយាមពន្យល់អញ្ចឹងយើងអត់ទាំងតន់យល់ដល់បំណងរបស់អាចារ្យភាសាដីកាផងតើយើងទៅយល់ដល់បំណងព្រះអនុរុទ្ធាចារ្យមកទៅហើយបើយើងមិនទាំងយល់ដល់បំណងរបស់ព្រះអនុរុទ្ធាចារ្យផងព្រះអនុរុទ្ធាចារ្យប្រមោផ្ដុំព្រះអភិធម្មទាំងអស់7គម្ពីរមកនៅសំ9បរិឆេទថាតើយើងទៅយល់ដល់ពុទ្ធបំណងកន្លែងគម្ពីរនោះយ៉ាងម៉េចទៅអញ្ចឹងវាត្រូវមានដំណាក់កាលឲ្យយើងនឹងព្យាយាមយល់របស់អញ្ចឹងពូកន្លែងនេះគឺជាការពន្យល់ឲ្យយើងយល់របស់នឹងអាហ្នឹងហើយដែលគេហៅថាខៃសិក្ដីហ៎បងបៃដកមកអញ្ចឹងដើម្បីឲ្យយល់បៃដកបានដោយរបស់ព្រះអនុរុទ្ធាចារ្យហ្នឹងគម្ពីរអភិធម្មថាសង្ឃៈហ្នឹងជាអត្ថកថាហើយដើម្បីយល់បានវាត្រូវការមានដីកាវាត្រូវការមានយោជនារហូតតមកដល់សម័យអាចារ្យភាសាដីកាដែលជាលោកគ្រូតារបស់លោកគ្រូ
លោកជនជាតិភូមិមានលោកចាប់ផ្ដើមធ្វើសៀវភៅនឹងដើម្បីអីពង្រីកនៃដើម្បីឲ្យមនុស្សសាក្រោយនឹងយល់បានដល់ពេលមនុស្សសាក្រោយនឹងយល់បានឬមិនបានវាអាស្រ័យទៅលើការប្រឹងប្រែងរបស់ពួកយើងនេះយើងត្រូវព្យាយាមយល់របស់ដែលគេខុចមកឲ្យយើងយល់នឹងអញ្ចឹងបានខ្ញុំថាពេលរៀននឹងសូមឲ្យមូលនៅលើការរៀនឲ្យដឹងថាតើមេរៀនកន្លែងនឹងប្រាប់យើងថាម៉េចបើយើងយកចិត្តទុកដាក់ខ្លាំងអញ្ចឹងសញ្ញាយើងកាន់យកអាមេរៀននៅកំពុងរៀននឹងដឹកបានល្អវាមិនមែនថាសញ្ញាអ្នកណាក្រាន់ជាងអ្នកណាទេដើមឡើយពាក្យថាសញ្ញានឹងសភាវៈនឹងវាដូចតែគ្នាទេកាន់យកអារម្មណ៍នឹងដូចតែគ្នាចងចាំនៅអារម្មណ៍នឹងដូចតែគ្នាអញ្ចឹងទេប៉ុន្តែថាតើនៅពេលដែលសញ្ញារបស់គេមួយនឹងកើតគឺគេមានយកចិត្តទុកដាក់ខ្លាំងប៉ុណ្ណាចិត្តដែលគេកើតនឹងវាមូលប៉ុណ្ណានៅលើអារម្មណ៍នឹងអញ្ចឹងគឺធ្វើឲ្យការគោះដិតនៅរឿងនឹងវាដិតជាប់បានច្រើនជាងប៉ុណ្ណាហើយបន្ទាប់ពីរៀនហើយគេយកទៅអានគេយកទៅសែកវាញយញយយកទៅប្រព្រឹត្តយកទៅប្រព្រឹត្តណាស្អីគេយកទៅអានយកទៅមើលយកទៅស្ដាប់យកទៅគិតនឹងឈ្មោះថាសែកញយញយលើរឿងហ្នឹងវាធ្វើឲ្យរឿងហ្នឹងវាកាន់តែដិតថែម្ដងទៅទៀតធ្វើឲ្យការចងចាំហ្នឹងអាចថាយើងថាចាំល្អចាំច្រើនណាតែមុននឹងបានច្រើនបានល្អហ្នឹងថាតើគេមានវិធីក្នុងការសែកវាដើម្បីឲ្យចាំអត់ទេហើយយើងបានធ្វើដែរអត់ទេឬមួយក៏យើងថាអើយើងអត់បានធ្វើអញ្ចឹងនៅត្រឹមប៉ុណ្ណាយើងបានធ្វើឲ្យទទួលយកការពិតនឹងមែនថាវាត្រូវហើយត្រូវទទួលយកតែអ្នកខ្លះគាត់ទទួលយកមកដើម្បីអត់ធ្វើហ្មងថាអើធ្វើបើយើងដូចគេអាហ្នឹងរៀនហើយមានអ្នកមានឯងអាមានអ្នកថាខ្លួនឯងវាមិនដល់គេហ្នឹងមានទៀតណាវាឈ្មោះមានទៀតណាមែនទទួលយកថាខ្លួនឯងហ្នឹងរៀនអត់សូវយល់រៀនអត់សូវចាំរៀនយឺតហ្នឹងយករឿងហ្នឹងមកធ្វើជាការពិតហើយប្រឹងចាំប្រឹងរៀនប្រឹងមើលទេទៅយកវាមកទុកដាក់ធ្រាប់អង្គុយថាអើធ្វើមិនឯងមានដល់គេវាទៅអញ្ចឹងទៅអញ្ចឹងរឿងអញ្ចឹងត្រូវធ្វើមិនគិតបានតោះទៅចាស់ណាហើយស្គាល់មេរៀនមានគោលយកមកចាស់ណាអញ្ចឹងដល់កន្លែងនេះលោកប្រៀបធៀបឲ្យយើងឃើញថាពាក្យថាភ្លឺហ្នឹងធ្វើឲ្យភ្លឺហ្នឹងធ្វើល្មិចទឹកដែលកំពុងល្អក់កាលណាដាក់នៅកែវមណីរបស់ព្រះអិន្ទទៅក្នុងទឹកនោះធ្វើឲ្យទឹកនោះថ្លាហ្នឹងគឺជាឧបមាពោលរបស់នឹងយើងអាចគិតចាញ់បាននេះសភាពធ្វើឲ្យភ្លឺបរិស័ទជាតួនាទីរបស់សភាហ្នឹងវាជាលាមធម៌យើងមើលអត់ឃើញទេនឹងភ្នែកតែឥឡូវនេះយកមកប្រៀបជាមួយនឹងរូបធម៌មួយដែលយើងធ្លាប់ស្គាល់ពេលដែលគេពោលថាទឹកល្អក់យើងស្ដាប់បានទេយើងសម័យចាញ់ទេថាទឹកល្អក់ហ្នឹងមានរូបរាងម៉េចយើងមិនស្គាល់ន័យហ្នឹងមិនអត់ទេអាទឹកល្អក់ហ្នឹងដែលដាក់កែវមណីហើយយើងទៅស្គាល់កែវមណីហ្នឹងមកពីណាតែយើងនឹកឃើញដល់សាច់ជូបានទេសាច់ជូដាក់ក្នុងទឹកគេមិនធ្វើឲ្យខ្លាអញ្ចឹងដែរបានដូចគ្នាដែរក៏ដូចគ្នាល្បិចម៉េចក៏ដូចគ្នាស្អីគេក៏ដូចគ្នាកាលណាចិត្តប្រកបដោយសទ្ធាក៏ធ្វើឲ្យនេះកលេសនិវរណៈទាំងឡាយបាត់ទៅចិត្តនោះក៏ថ្លាឡើងចប់មកខណ្ឌនេះបងមើលមកប្រយោគគេហ្នឹងស្ដាប់បានទេបើយើងគិតមកម្តងអញ្ចឹងអញ្ចឹងកន្លែងនេះគឺការប្រៀបធៀបដំបូងដែលរបស់ដែលយើងធ្លាប់ស្គាល់ហើយជាឧបមាហើយឧបមីថាដូចជារបស់នឹងសទ្ធានឹងនេះក៏ដូចគ្នាដែរគឺបើចិត្តនឹងប្រកបដោយសទ្ធាស្អីគេដែលកំពុងតែល្អក់នេះអាកលេសទាំងអស់នេះវាជាគ្រឿងធ្វើឲ្យល្អក់ក្នុងចិត្តនឹងហើយដល់ពេលលែងមានអានឹងទៅគេហៅថាចិត្តនឹងថ្លាអញ្ចឹងតួនាទីរបស់សទ្ធាដែលយើងមើលមិញថាធ្វើឲ្យភ្លឺនឹងធ្វើឲ្យស្អីភ្លឺធ្វើឲ្យចិត្តភ្លឺភ្លឺរបៀបម៉េចភ្លឺដែលអស់កលេសតន់នេះសេចក្តីប៉ុណ្ណឹងចេះគិតចេញឯងបងមើលទៅយល់ចេញអញ្ចឹងអត់តន់នេះបងតន់នេះបងចាគិតចឹងមកមានរឿងអីត្រូវមើលមេរៀនថារៀនហើយអត់យល់នេះ
យល់យល់បានទាំងអស់គ្នាណាបងបងចាយល់ចឹងយើងដឹងថាអូភ្លឺនឹងភ្លឺអីគេហើយល្មិចបានទៅជាភ្លឺហើយចុះអាមុនពេលភ្លឺនឹងដែលថាមិនភ្លឺនឹងស្អីគេជាគ្រឿងមិនភ្លឺនឹងគឺយើងដឹងបានទាំងអស់ថាកាលណាមានកិលេសមាននិវរណៈនៅក្នុងចិត្តហើយចិត្តនោះវាមហៅតអកុសលចិត្តចឹងពាក្យភ្លឺកន្លែងហ្នឹងនិយាយពីរឿងចិត្តភ្លឺនឹងស្អីគេគឺនិយាយពីសោភណចិត្តសប្បាយណាបងណាពាក្យថាថ្លានោះឯងភាសាបាលីហៅថាប្រសាទតចឹងតែយើងហៅថាប្រសាទតែឥឡូវហ្នឹងគឺមានការច្រឡំថាប្រសាទឧទាហរណ៍យើងថាកាយប្រសាទចក្ខុប្រសាទសោតប្រសាទដល់ពេលខាងពេទ្យគេថាប្រសាទហើយគេថាអាហ្នឹងដូចគ្នាអត់ដូចគ្នាទេភាពភ្លឺភាពថ្លាដែលហៅថាប្រសាទតនឹងគឺមើលអត់ឃើញដោយភ្នែកទេសក្ខុមរូបមានអីគេខ្លះបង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 មួយណាអ្នកគ្រូចាមួយណាមចាាន់ទៅពេលរៀនពីធម្មារម្មណ៍ស្អីគេខ្លះបានដល់ធម្មារម្មណ៍នោះភ្លេចនៅខំរូប16សក្ខុមរូបមានអីទៀត16អីទៀតជាធម្មារម្មណ៍មាន6នោះស្អីគេខ្លះ6ក្រុមនោះវាមិនមានប្រសាទរូប5ហៅថាមួយក្រុមសក្ខុមរូបចា6ក៏មួយក្រុមចិត្តចា8ក៏មួយក្រុមចេតសិក52ក៏មួយក្រុមនិព្វានបញ្ញត្តិបូកចូលគ្នាទាំងអស់គឺ16ហើយមិន6ក្រុមហ្នឹងចាហើយរបស់ហ្នឹងគឺមើលអត់ឃើញដោយភ្នែកទេមើលអត់ឃើញដោយភ្នែកទេហើយអញ្ចឹងពាក្យប្រសាទតកន្លែងហ្នឹងគឺមិនមែនប្រសាទដែរភាសាខ្មែរយកទៅប្រើថាប្រស័យប្រសាទអីជាដើមហ្នឹងមិនមែនទេបងណាបងបងចាកុំឲ្យច្រឡំអញ្ចឹងយើងចាប់ដើមមើលទៅអូពាក្យហ្នឹងខ្មែរអញធ្លាប់ប្រើហ្នឹងខុសទៀតអញ្ចឹងច្រឡំមួយទៀតហើយតើកាលណាយើងចាប់ដើមដកវាចោលអារបស់ដែលយើងធ្លាប់ច្រឡំហ្នឹងម្ដងមួយអញ្ចឹងរបស់ដែលយើងឃើញថាយើងច្រឡំហ្នឹងវាកាន់តែច្រើនឡើងវាធ្វើឲ្យចិត្តយើងហ្នឹងព្រមលែងហ៊ានទៅចេះតពូលទៀតដូចមុនកោកកោកទៀតដែលយើងគិតថាយើងស្គាល់ហើយតាមពិតរបស់ច្រើនណាស់ដែលយើងអត់ស្គាល់ហើយយើងស្គាល់ខុសទៅទៀតព្រោះយើងមិនស្គាល់សោះតែម្ដងស្រួលអត់ដឹងសោះតែម្ដងពីរឿងធម៌ហ្នឹងពីមុនមកមែនតើណាសម្រាប់អ្នកដែលរៀនដែលបានអីសោះពីមុនហ្នឹងស្រួលតែបើអ្នកដែលមានទិដ្ឋិខុសដែលរៀនមិនត្រូវពីខាងដើមមុនមកហើយដោយសារមានទិដ្ឋិខុសណាមួយខុសមកហើយវេទនាដោះជាងអ្នកថ្មីទៅទៀតយើងបើយើងព្រមទទួលស្គាល់ថាអូពាក្យមួយម៉ាត់ដែលរៀនហ្នឹងចាប់ដើមឃើញថ្មីរហូតហើយរបស់វាមិនត្រឹមតែថ្មីម្យ៉ាងទេថ្មីហ្នឹងគឺអាចាស់ដែលអញស្គាល់ហ្នឹងវាខុសទៅទៀតអាហ្នឹងយើងចាប់ដើមតម្លាក់ចុះប្រើប្រើហើយយើងចាប់ដើមព្រមរៀនហើយតែបើយើងអត់ព្រមឃើញថារបស់ដែលខ្លួនឯងស្គាល់មុនហ្នឹងសិតរបស់ដែលស្គាល់មិនត្រឹមត្រូវហ៎បងគឺកម្រណាដែលថាយើងហៅថាมันមានលំអោនចិត្តក្នុងការរៀនធម៌ទេហើយអញ្ចឹងគឺនៅនឹងហើយកម្ររៀនទៅមុខរួចណាស់នៅតែទីទៅនៅកើតចងល់នៅដាក់សញ្ញាសួរអត់ឈប់អត់ឈរតែបើយើងរៀនដោយលំអោនតាមនឹងទៅយើងចាប់ដើមទទួលស្គាល់ហើយចាប់ដើមតម្លាក់ចុះដាក់ចុះខ្លះទៅបងប្អូនអង្គុយខ្លះទៅកុំនៅលើចង្ដោមទៀតទៅវាធ្វើឲ្យយើងនឹងអាចឃើញរឿងដែលយើងខុសពីមុននឹងច្រើនណាស់ពាក្យថាថ្លានោះឯងភាសាបាលីហៅថាប្រសាទតៈរួមលក្ខណៈនិងរសៈទាំងពីរនោះចូលគ្នាទៅខ្មែរយើងហៅសភាវៈនោះថាសទ្ធាជ្រះថ្លាខ្មែរយើងឡើយនឹងប្រើពាក្យយកមកឡើងល្អខ្លាំងណាស់ទាំងលក្ខណៈទាំងរសៈនោះគឺមកត្រឹមត្រូវហ្មងតែដល់ពេលយើងឃើញពាក្យសទ្ធាជ្រះថ្លានឹងវាទៅជារឿងមួយមិនត្រឹមត្រូវទៅវិញដូច្នេះពាក្យថាសទ្ធាក្នុងប្រជុំពាក្យថាសទ្ធាជ្រះថ្លាដែលខ្មែរយើងប្រើនោះ
គឺតំណាងដោយលក្ខណៈអញ្ចឹងឯងចំណែកពាក្យថាជ្រះថ្លានោះគឺតំណាងដោយរះស័កស្រាប់បានអត់ទេបងពីរបាត់នេះមិញយើងមិននិយាយពីរឿងលក្ខណៈអីគេលក្ខណៈខាងលើមិញមានការជឿឈ្មោះថាសទ្ធានោះมันជឿទុកចិត្តជឿលើគុណព្រះពុទ្ធជាដើមក្នុងព្រះពុទ្ធជាដើមដល់ពេលបន្តមកទៀតពាក្យជ្រះថ្លានេះគឺនិយាយពីរឿងប្រសាតៈនេះនេះនិយាយពីរឿងភ្លឺនិយាយពីរឿងថ្លានេះហើយភ្លឺថ្លានោះយើងដឹងហើយតើគឺរឿងរបស់ចិត្តចិត្តនោះវាល្មិចគេរួចផុតពីនីនិវរណៈពីកិលេសទាំងឡាយនេះនិហើយវរណៈធម៌យើងប្រើពាក្យសទ្ធាជ្រះថ្លានឹងល្អខ្លាំងណាព្រោះខ្លាំងណាអ៊ំត្រូវខ្លាំងណាតែដល់ពេលយើងយកវាមកបកប្រែថាស្អីគេសទ្ធាជ្រះថ្លាក្នុងរឿងមួយដែលអត់ត្រូវអញ្ចឹងពាក្យសទ្ធាជ្រះថ្លានឹងគឺយើងលោកគាត់បានបញ្ជាក់ថាខ្មែរយើងប្រើមកនឹងតំណាងដោយលក្ខណៈឲ្យសទ្ធាហើយជ្រះថ្លានឹងគឺរះស័កអញ្ចឹងយើងអាចដឹងថាអូខ្មែរយើងប្រើសទ្ធាជ្រះថ្លាយកអញ្ចឹងត្មងតោះណាបងបងកន្លែងហ្នឹងអានយល់ទេអានយល់របស់គ្នាទេមានអ្នកអត់យល់ទេយល់នឹងគ្រឿងមានកន្លែងណាអត់យល់ទេមើលឲ្យលំអិតដិតដល់អញ្ចឹងទៅចាប់ផ្ដើមរៀនចេះមើលសៀវភៅរៀនចេះសង្កេតរៀនចេះទៅតាមហើយដល់ពេលអញ្ចឹងមកយើងទៅតាមសភើម្ដងម្ដង10នាទី20នាទី30នាទីហ្នឹងសិតតែជាពេលដែលរួចពីអកុសលហ្មងរៀនតែពិតប្រាកដបច្ចុប្បឋានហើយនឹងបទដ្ឋានយកមកដាក់ជាមួយគ្នាដែរអាការលូស៊ីយុបតដ្ឋានាបតដ្ឋានាមានអាការៈប្រកាសឡើងដល់បញ្ញានៃយោគីវិជ្ជាដោយភាពជាធម៌មិនមានភាពល្អសទ្ធិយវត្ថុបតថាណាមានវត្ថុដែលគួរជឿជាហេតុចិត្តអញ្ចឹងរឿងយើងត្រូវស្គាល់មានច្រើននៅក្នុងនឹងហើយវានៅក្នុងគ្នាបនឹងតរ៉ែលនេះវានៅក្នុងគ្នាបនេះចូលមកពីលើទេអញ្ចឹងមកលោកចាប់ផ្ដើមបញ្យល់យើងថាស្អីគេជាសទ្ធិយវត្ថុសទ្ធិយវត្ថុទាំងឡាយគឺនេះអង្គធម៌ប្រាប់មកហើយព្រះរតនត្រ័យកម្មផលរបស់កម្មលោកនេះនឹងប្រាក់លោកជាដើមនឹងហៅថាវត្ថុដែលគួរជឿនេះយើងមិនឃើញពាក្យសទ្ធិយវត្ថុហើយយើងឃើញកន្លែងនេះឃើញប្រែថាមានវត្ថុដែលគួរជឿឯងអញ្ចឹងយើងដឹងហើយអត់ត្រូវសួរលោកគ្រូថាលោកគ្រូស្អីគេសទ្ធិយវត្ថុបើចង់បកប្រែគឺវត្ថុដែលគួរជឿបានដល់អីគេខ្លះមកជួរនេះចេះមើលខ្លួនឯងអញ្ចឹងបងបានចាយល់ហើយនឹងយល់ចាំថាសប្តាហ៍មុនណានោះពេលដែលរៀនដល់ឡៃហ្នឹងខ្ញុំមិនបានចូលទេហើយខ្ញុំឮសូរសួរលោកគ្រូនិយាយឡើងមកឆ្អែតអញ្ចឹងទៅសួរលោកគ្រូស្អីគេសទ្ធិយវត្ថុអីគេមកពីអត់ចេះមើលសៀវភៅនឹងសភៅឃើញហ្នឹងពាក្យប្រែក៏មានបានដល់អីក៏មានបើត្រឹមតែប្រែនេះឲ្យរៀនចេះមើលអញ្ចឹងសក្កណាថ្ងៃមុនខ្ញុំចាំមកសក្កណាអ្នកសួរសទ្ធិយវត្ថុបតដ្ឋានាមានវត្ថុដែលគួរជឿជាហេតុចិត្តអញ្ចឹងអាពាក្យបតដ្ឋានៈហ្នឹងគឺប្រែតែហេតុចិត្តយើងស្គាល់ហើយហើយនៅតែពាក្យសទ្ធិយអញ្ចឹងអាហ្នឹងគឺប្រែថាម៉េចមានវត្ថុដែលគួរជឿអញ្ចឹងអូនឯងមានអីត្រូវសួរលោកគ្រូណាលោកគ្រូស្អីគេសទ្ធិយវត្ថុប្រែថាម៉េចទៀតអត់ទេហើយមកដល់កន្លែងនេះសទ្ធិយវត្ថុទាំងឡាយគឺនេះមកជឿនេះចឹងមានអីត្រូវសួរទៀតមកឃើញនៅលើគោកអីហើយហើយវានៅតែរឿងសួរបច្ចៈបន្ថែមថាជឿនោះជឿរបៀបម៉េចទៅលោកគ្រូអាហ្នឹងត្រូវសួរបានព្រោះគេថាមានវត្ថុដែលគួរជឿជាហេតុចិត្តហើយជាវត្ថុដែលគួរជឿនោះម៉េចខ្លះយើងមើលទៅវត្ថុដែលគួរជឿនោះមានព្រះរតនត្រ័យជាដើមដល់អញ្ចឹងមានកុំអាសួរថាស្អីគេទៀតព្រោះនៅខាងបន្ទាប់ទៀតនេះតមកមួយទៀតមកប្រយោគទៀតគេបញ្យល់យើងកន្លែងហ្នឹងមកតាមពាក្យខាងលើនេះការជឿលើគុណព្រះរតនត្រ័យអញ្ចឹងបរិយនៃសេចក្តីនៃកន្លែងណា
ព្រែកនៃសេចក្តីកន្លែងនេះពួកអីកន្លែងនេះខាងលើនេះខ្ញុំទៅមកត្រែត្រែគឺខ្ញុំចង់ត្រែមួយទៀតគឺចង់ឲ្យចេះមើលណាកន្លែងនេះគឺជាសេចក្តីប្រែថាវាជាវត្ថុដែលគួរជឿបន្ទាប់មកទៀតប្រាប់ថាវត្ថុដែលគួរជឿនឹងមានអីគេខ្លះដល់មកខាងក្រោមនេះខ្ញុំធ្វើទូទីដើម្បីមើលឃើញការជឿលើគុណប្រតនត្រ័យនេះឥឡូវនេះវាចូលមករឿងនឹងទាំងអស់ហើយនៅនេះមាញ់និយាយពីរឿងថាវត្ថុដែលគួរជឿនៅខាងលើបន្ទាប់មកបានប្រាប់ថាស្អីគេខ្លះជាវត្ថុដែលគួរជឿឥឡូវមកពន្យល់ថាវត្ថុដែលគួរជឿមានគុណប្រតនត្រ័យជាខាងដើមនេះបានន័យថាម៉េចឃើញមានលំដាប់លំដោយក្នុងការបង្ហាញសិស្សហ៎បងល្មមឲ្យសិស្សនឹងមើលហើយយល់បានតែសិស្សដូចរៀងពើមយល់មកចឹងឯងមានអីទៀតដែលអត់ប្រាប់នេះក្នុងនឹងគឺប្រាប់ទាំងអស់ការជឿលើកម្មថាមានសតិគឺកម្លាំងហើយនេះអាក្លេបន្តិចបន្តិចនេះសតិយើងអាចអត់ស្គាល់យើងកុំច្រឡំថាសតិនេះណាសតិអានេះដល់ពេលអានេះគេសតិហើយយើងអាចកាំងស្អីគេមកសតិនោះលោកគ្រូទៅសេច្រឡំឬក៏យ៉ាងម៉េចចេះវិញឬក៏ស្អីគេអាសតិនោះអញដូចលំឡងតិចអញ្ចឹងតាមពិតឃើញតាំងពីយូរហើយឃើញនេះកាលណាមានពាក្យថ្មីមួយពាក្យបាលីមួយហើយមានគឺនៅកណ្ដាលហើយមានពាក្យមកពីក្រោយហ្នឹងគឺចាំទៅថាអាសតិគឺកម្លាំងកម្លាំងគឺសតិគឺលោកគ្រូហែកពាក្យហ្នឹងប្រាប់ថាពាក្យហ្នឹងមានន័យថាម៉េចនៅពីក្រោយហ្នឹងហើយស្រេចតែឲ្យលោកថាអត់ចេះមើលឃើញខ្ញុំមិនដឹងទេណាព្រោះអារបៀបអញ្ចឹងអញ្ចឹងខ្ញុំសុំទៅសភៅចិត្តបោតឆែតតិចឃើញលើគោកតាំងពីដើមទីហើយខ្ញុំក៏ជំរាបដែរថាឲ្យរៀនចេះមើលហ្នឹងគឺអាចចេះមើលអានតិចតិចហ្នឹងតែដល់ពេលអញ្ចឹងមើលសភៅហ្នឹងទៅលែងស្រែកថាសភៅសិតតបល័យបកប្រែឲ្យគេមើលផងតែយើងហ្នឹងគឺច្រើនតែមើលអត់ឃើញកន្លែងដែលគេទៅសេឲ្យយើងមើលនេះការប្រារព្ធនេះទី1នេះបងបងនេះការប្រារព្ធធ្វើនៅកម្ពីជាដំបងដោយមានវត្ថុហើយស្រាប់តែមានគឺរឿងអាហ្នឹងមានរឿងមួយត្រូវនិយាយគ្នាណាអញ្ចឹងអាពាក្យវត្ថុកន្លែងនេះមិនមែនប្រែថារបស់របរអ្វីអ្វាននេះអាវត្ថុកន្លែងហ្នឹងគឺប្រែថារឿងរ៉ាវឃើញទេបងហើយមួយទៀតទី2ការប្រាថ្នាធ្វើនៅកម្ពីជាដំបូងដោយមានការប្រាថ្នាគឺអាសីស័កហើយស្អីគេអាសីស័កហ្នឹងគឺការប្រាថ្នាហ្នឹងណាមានត្រូវសួរលោកគ្រូវិញទៀតអត់ថាលោកគ្រូអាសីស័កហ្នឹងស្អីគេអត់អត់ត្រូវសួរព្រោះឃើញទៅសេនៅហ្នឹងហើយឯងបងបងអាចឹងចឹងអាចឹងចឹងកលឹះតិចតិចហ្នឹងគឺត្រូវដឹងតាំងពីដើមទីមកដើម្បីមើលសភៅនឹងកើតងាយស្រួលហើយមើលដោយខ្លួនឯងបានខ្លះខ្ញុំថែមពាក្យខ្លះដោយសារថាមានកន្លែងខ្លះក៏មើលអត់យល់ដែរបើមានសក្តីបញ្ញុលរបស់លោកគ្រូតែយ៉ាងហោចបំផុតអានៅលើគោកលើគោកចឹងចេះឃើញខ្លួនឯងណាបងបងឃើញគឺហ្នឹងតែមិនមែនគ្រប់គឺទាំងអស់សុទ្ធតែអញ្ចឹងទេណាមានពាក្យបល័យមួយមានពាក្យមុខមួយជាពាក្យសម្រាប់ខ្មែរអាគឺហ្នឹងគឺការបញ្ញុលហ្នឹងឯងតែក៏មានគឺដទៃទៀតដែរមិនមែនអញ្ចឹងដែរគឺដែរដូចជា verb to be អញ្ចឹងមានមិនមែនគឺរបៀបបញ្ញុលពាក្យអញ្ចឹងណាតែដោយច្រើនគឺមុខក្រោយពាក្យហ្នឹងគឺដឹងថាពាក្យហ្នឹងគឺការប្រាថ្នាហ្នឹងគឺភាសាបាលីហៅថាអាសីស័កអាសីស័កហ្នឹងគឺការប្រាថ្នាហ្នឹងវត្ថុកន្លែងហ្នឹងគឺប្រែថារឿងមិនមែនប្រែថាអ្វីអ្វានមិនមែនប្រែថាទីតាំងទេដោយវត្ថុហ្នឹងក៏យើងអាចប្រែថាទីតាំងបានដែរណាតែកន្លែងហ្នឹងយើងមិនមែននិយាយរឿងទីតាំងទេយើងនិយាយពីរឿងរ៉ាវផ្សេងផ្សេងហ៎បងរៀនជួយរៀនសង្កេតកន្លែងចឹងចឹងអ្នកគ្នាទៅឆ្ងាញ់មើលសភៅហើយតាមរកកន្លែងកលឹះយន្តដែលលោកគ្រូប្រកបខ្ញុំថាអញ្ចឹងចុះព្រោះពេលដែលខ្ញុំមើលខ្ញុំតាមរកអញ្ចឹងចឹងឃើញហើយយើងវាសប្បាយចិត្ត
សบายចិត្តថាម៉េចសบายចិត្តថាសบายចិត្តថាយើងយល់អ្វីដែលលោកគ្រូទៅសេយើងយល់ដូចគឺកន្លែងនេះមិនមែនគឺដូចគឺនេះគឺពីរនឹងមានទីតាំងមានន័យខុសគ្នាសទ្ធិយវត្ថុទាំងឡាយគឺនឹងវាអាចមានន័យអញ្ចឹងដែរតែតាមពិតអានឹងដូចឈរដូចក្នុង verb to be អញ្ចឹងកន្លែងនេះគឺនេះគឺជាអីអញ្ចឹងទៅតែកន្លែងគឺមួយនេះគឺពយល់ពាក្យចំតួតែម្ដងអញ្ចឹងយើងសង្កេតអាចឹងអញ្ចឹងខ្ញុំឆ្ងាញ់នឹងមើលសភៅលោកគ្រូខ្ញុំឆ្ងាញ់នឹងអាអញ្ចឹងអញ្ចឹងតែតែពេលយើងយល់ដល់បំណងគាត់ក្នុងការសរសេរហើយយើងទៅតាមរកកន្លែងកលឹះដែលគាត់បាននឹងឃើញអានទៅមានកន្លែងខ្លះដឹងទៀតថាលោកគ្រូកន្លែងហ្នឹងដូចជាមិនមែនសំឡេងឬក៏មិនមែនពាក្យដែលលោកគ្រូធ្លាប់ប្រើមែនទេតែគាត់មើលទៅគាត់មើលមកគាត់ថាអូកន្លែងហ្នឹងគាត់ឲ្យអ្នកនេះអ្នកនេះប្រែអញ្ចឹងមែនតែអញ្ចឹងអាការប្រើពាក្យហ្នឹងគឺមានលំនាំខុសគ្នាដែលយើងមើលទៅយើងដឹងថាមកដល់កន្លែងហ្នឹងដូចយើងមានអីខុសពីលំនាំរបស់លោកគ្រូយើងរកឃើញអាអញ្ចឹងណាដោយសារអីគឺយើងតាមអញ្ចឹងឡើងស្អិតអស់រាល់ថ្ងៃហ្នឹងតាមវាឡើងស្អិតតាមមើលរហូតអញ្ចឹងកន្លែងហ្នឹងគឺសតិគឺកម្លាំងគឺសតិអាចប្រព្រឹត្តទៅក្នុងសណ្ដានរបស់សត្វទាំងឡាយនឹងជឿថាមានផលអាក្រក់និងផលល្អរបស់កម្មនោះនោះហើយប្រសិនបើយើងសម្គាល់ថាមានអតីតជាតិគឺត្រូវតែជឿលើបច្ចុប្បន្នជាតិថាមានពិតប្រសិនបើជឿថាមានបច្ចុប្បន្នជាតិក៏ត្រូវតែជឿថាមានអនាគតជាតិយ៉ាងពិតប្រាកដសម្ដីខាងលើនេះគឺជាសទ្ធាពិតជឿលើរឿងអញ្ចឹងរាប់ឈ្មោះថាជាសទ្ធាពិតហើយអាទាំងអស់នឹងមកពីណាអាប៉ុណ្ណេះនេះបើតាមពាក្យខាងលើនេះរហូតមកដល់ប៉ុណ្ណេះគឺគ្រាន់តែបកប្រែពាក្យប៉ុណ្ណេះនេះហេឡូយើងស្រាប់អត់បានអញ្ចឹងគឺប៉ុណ្ណឹងហ្នឹងគឺមកមើលកន្លែងនេះទៅឃើញអស់ហើយដល់ពេលបន្តមកទៀតបានលោកប្រាប់ថាបើមានសទ្ធាពិតអញ្ចឹងវាមិនទៅវាមានអាខ្លែងខ្លាយមែនបើធម្មតាយើងមិនចូលចិត្តអាប្រៀបធៀបគ្នាអញ្ចឹងបើមានពិតហើយមានអត់ពិតហើយអត់ពិតហ្នឹងគេហៅថាខ្លែងខ្លាយចុះល្មិចទៅហៅថាអត់អាអត់ពិតហ្នឹងស្ទាខ្លែងខ្លាយចំណងជើងហ្នឹងគឺចង់ប្រាប់យើងរឿងអីអាហ្នឹងគឺរឿងសំខាន់គឺចំណងជើងសភៅគឺដាក់មកខាងមុខអញ្ចឹងហើយស្រេចអញ្ចឹងគឺប៉ុណ្ណឹងមកកថាខណ្ឌហ្នឹងនឹងប្រាប់យើងពីរឿងស្ទាខ្លែងខ្លាយអញ្ចឹងយើងគ្រាន់តែឃើញចំណងជើងយើងនឹងដឹងថាកន្លែងហ្នឹងតចុះទៅគឺលោកគ្រូនឹងពន្យល់ប្រាប់យើងពីរឿងថាស្អីគេហៅថាស្ទាខ្លែងខ្លាយហើយឲ្យយើងស្គាល់ថាតើយើងមានស្ទាខ្លែងខ្លាយនឹងដែរអត់ចំណែកហើយអាសទ្ធាពិតកើតនៅក្នុងសោភណចិត្តហើយសទ្ធាខ្លាំងខ្លាយអាចកើតនៅក្នុងសោភណចិត្តបានដែរអត់มันអត់អញ្ចឹងបើយើងមានសទ្ធាខ្លាំងខ្លាយនេះឈ្មោះថាយើងកើតអកុសលហើយមានតែចាំបាច់ទៅសួរទៀតអីណាទៅសួរលោកម្ចាស់លោកម្ចាស់ខ្ញុំជឿអញ្ចឹងខុសហើយត្រូវលោកម្ចាស់លោកម្ចាស់ខ្ញុំជឿអញ្ចឹងបន់ហើយបាបមានត្រូវការសួរអញ្ចឹងហ៎អត់សួរទៀតទេយើងមើលដល់អង្គធម៌ទៅដឹងថាអូអានេះមិនមែនជាសទ្ធាឯងសួរអូអានេះខ្លែងខ្លាយតាបើវាខ្លែងខ្លាយអញ្ចឹងវាអកុសលតាហើយអកុសលនឹងឯងអ្នកសោកហៅបាបបាបនឹងហ៎ឬក៏អ្នកសោកទាំងឡាយដែលនិយាយរឿងបាបនិយាយរឿងបុណ្យហ្នឹងមិនដឹងថាស្អីគេបាបស្អីគេបុណ្យនឹងទៅទៀតតែកាលណាអកុសលចិត្តកើតគេហៅថាបាបហើយហើយបើសិនជាយើងទៅធ្វើទៅតាមអាចិត្តដែលយើងកើតជាអកុសលនឹងដោយកាយគេហៅថាកាយទុច្ចរិតហើយហើយបើយើងពោលទៅតាមអាចិត្តយើងនឹងទៀតគេហៅថាវចីទុច្ចរិតហើយហើយអញ្ចឹងណាយើងនៅត្រូវការទៅសួរគេមកបញ្ជាក់ទៀតអត់បើយើងរៀនរូបមន្តនឹងដោយខ្លួនឯងដឹងហើយយើងនឹងទៅសួររឿងដែលសំខាន់ជាងនឹងដែលយើងអត់ទាន់យល់យើងអត់ទៅសួររឿងចឹងទៀតទេដោះអត់ចាញ់ទេនៅតែសួរទៅមកអញ្ចឹងគឺដោះអត់ចាញ់ទេឥឡូវមកមើលសទ្ធាខ្លាំងខ្លាយចំណែកឯក្នុងសម័យបច្ចុប្បន្នយើងនេះ
ការដែលនាំគ្នានិយាយភូតភរកុហកបោកបញ្ឆោតគ្នាថាព្រះពុទ្ធរូបសំដែងឫទ្ធិមានការបញ្ចេញនៅរស្មីនិងព្រះពុទ្ធរូបនិងធាតុព្រះពុទ្ធពិតជាដើមក្នុងថ្មិញក្រោអញ្ចឹងអានឹងជាពាក្យដែលគេនាំគ្នាកុហកគ្នាមកថាអញ្ចឹងដោយសម្គាល់ថាពិតអញ្ចឹងមានន័យថាម៉េចអ្នកការមើលខ្ញុំខ្លាចតែនៅតែមានអ្នកអត់ចេះមើលគឺអាថ្មិញក្រោនេះហ៎អាថ្មិញក្រោនឹងលោកចង់ប្រាប់ថាគេនាំគ្នាកុហកគ្នាដោយពាក្យទាំងអស់ហ្នឹងពាក្យទាំងអស់ហ្នឹងកុហកធ្វើអីគេកុហកដោយសម្គាល់ថាអាពាក្យទាំងអស់ហ្នឹងជាការពិតហើយក៏នាំគ្នាថាអាជឿលើពាក្យហ្នឹងហៅថាមានសទ្ធាជ្រះថ្លាតននេះប៉ប៉ុណ្្នឹងបងគឺប៉ប៉ុណ្្នឹងកូនអ្នកគ្រូប្រតាប់នអាគេអញ្ចឹងណាបងបងណាគ្រូអុំយមល់ើលហើអយស់គ្នាណាបាទចាអុំអត់ចេះមើលអញ្ចឹងអុំណៃមើលតនឯអុំអុំណៃចាអ្នកគ្រូចាមើចលាតអ្ននកគ្រូចឹងតឯអនុំអុំវណ្ចថាាចាមើលតនហើយអ្នកគ្រូមើលតនទិនចយាល់ច្បាស់យើងមើលអញ្ចឹងមកយើងរៀនមើលថាអូអញ្ចឹងហ៎គេយល់ថាអញ្ចឹងណាមានពុទ្ធរូបនេះឃើញពាក្យរូបហើយនេះគេហៅថាពុទ្ធបដិមាពុទ្ធរូបនោះមិនអញ្ចឹងទេបាទអញ្ចឹងគេយល់ថាម៉េចគេនាំនេះកុហកថានោះមានបដិមាមួយនៅទីកន្លែងនោះអូសំដែងរឹតបញ្ចេញរស្មីចេញអីអីអញ្ចឹងហើយតើគេយល់ថារឿងហ្នឹងកំពុងតែមានសទ្ធាភ្លុកទឹកភ្លុកដីទៅហើយសពយើងមានចាំបាច់ទៅដល់តែពុទ្ធរូបសំដែងរឹតអីគ្រាន់តែជូកជើង5ហ្នឹងនាំនេះកោទឹកផឹកលាន់ឯហ្នឹងគ្នាកើតមកខ្ញកជើងគោខ្ញកជើងគ្នាកើតមកអីហើយនឹងនាំគ្នាថារបស់នឹងគ្នាទៅស្អីណាគ្នាអកុសលកើតមកជាសត្វហើយអត់គ្រប់លក្ខណៈទៅនាំគ្នាកោទឹកផឹកលាន់ក្នុងការកើតឡើងដូច្នោះมันអាចជាសទ្ធាពិតឡើយប្រសិនបើរាល់ការជឿខំចប់ណាប៉ុណ្ណឹងលោកប្រាប់ថាប៉ុណ្ណឹងមិនមែនហើយសទ្ធាពិតទេតមកមកចំណុចទៀតប្រសិនបើរាល់ការជឿខុសក្តីត្រូវក្តីសុទ្ធតែជាសទ្ធាវិញណាអញ្ចឹងណាមិនទៅពួកមច្ឆាទិដ្ឋិទាំងឡាយក៏គេមានការជឿជាក់នឹងពេញចិត្តចំពោះធម៌ហើយនឹងព្រះរបស់គេដែរមិនអញ្ចឹងទេចាចាចាហើយគេជឿលើព្រះគេហើយនឹងធម៌គេថាម៉េចគឺគេភ្ជាប់នៅលិង្គរបស់មហាទេវៈនិងអង្គជាតិរបស់ព្រះនាងចន្ទទីទេវីដោយយកវាទៅធ្វើរូបសំណាកឲ្យនាំគ្នាបូជាដែលឃើញលិង្គ1000នៅក្នុងកលេនេះបងបងនៅក្នុងប្រាសាទនៅអីស្រុកខ្មែរឃយើើងញជឿនោះគឺឃើញមានគេដាក់ថាលិង្គព្រះឥសូរលិង្គអីអីផ្សេងផ្សេងហ្នឹងគឺនាំគ្នាជឿលើរឿងហ្នឹងហើយឥឡូវហ្នឹងលោកចង់ប្រាប់ថាម៉េចបើសិនជាសិនតែឲ្យថាជឿទាំងអស់ខុសក៏ដោយត្រូវក៏ដោយហ្នឹងសត្វតិជាសទ្ធាពិតហ្នឹងអញ្ចឹងពួកមច្ឆាទិដ្ឋិទាំងឡាយគេក៏មានរឿងជឿរបស់គេដែរអញ្ចឹងគេមិនកើតសទ្ធាអស់ដែរបាត់ទេថាអត់ទេថាអត់អញ្ចឹងកើតទេតែជឿលើរឿងអញ្ចឹងគឺបោះពួកមច្ឆាទិដ្ឋិទាំងឡាយហ្នឹងមិនមែនជារឿងសទ្ធាទេហើយតែមែនសទ្ធាវាអត់អាចកើតនៅជាសោភណៈចិត្តបានទេយល់សេចក្តីបងចាចាយល់អ្នកជំនឿលើអារឿងអញ្ចឹងអញ្ចឹងដល់ច្រើនហើយមានអីជាអំណះអំណាងមកកន្លែងហ្នឹងគឺមានគេថាមួយលើកពីរឿងហ្នឹងការដាំងកោដាក់ចេកាំងចេតិមហាទេវសៈចន្ទិយាយមកាំងកត្វាពោជិន្តិតថាតថាអលច្ឆិណូអលច្ឆិណូរីបកុលអត់គេខ្មាស់ទាំងឡាយអេតេនោះឯងកត្វាធ្វើឲ្យកដាំងចៈនៅនិមិត្តរបស់បុរសផងមហាទេវសៈនៃមហាទេវៈកោដាក់ចេកាំងចៈនៅនិមិត្តរបស់ស្ត្រីផងចន្ទីចន្ទិយានៃព្រះម៉ែចន្ទីយមកាំងឲ្យជាគូពោនេះជេតិរមែងបូជាតថាតថា
ក្នុងទីនោះនោះកន្លែងនេះរូបចោលផងនេះណាក្នុងទីនោះនោះអញ្ចឹងគឺឃើញហើយថាការជឿរបៀបហ្នឹងគេហៅថាសទ្ធាคล้ายๆទេសទ្ធាคล้ายๆទេហើយនៅខាងលើហ្មងលោកមានភ្ជាប់ពាក្យថាសទ្ធាធិមកខអញ្ចឹងមកដល់ខាងក្រោមលោកក៏ពន្យល់យើងតិចទៀតព្រោះធិអធិមកខកើតបានក្នុងចិត្តបានរួមអធិចិត្តមកបានចិត្តក្នុងចិត្ត8អ្នកគ្រូតែបានក្នុងចិត្តទាំងអស់ហ្នឹងណាអញ្ចឹងការសម្រេចចិត្តមកអធិមកខហ្នឹងណាក៏ត្រូវរឿងយកមកគិតដែរវាមានការសម្រេចចិត្តដោយត្រូវមានការសម្រេចចិត្តដោយខុសដែរមច្ឆាធិមកខយើងមកមើលខាងផ្នែកដែលអត់ត្រូវការមានសទ្ធាជ្រះថ្លាយ៉ាងក្រៃលែងដូចដែលបានរៀបរាប់ខាងលើនោះភាសាបាលីហៅថាមច្ឆាធិមកខអានឹងគឺសទ្ធាคล้ายៗចឹងថ្ងៃក្រោយពេលដែលយើងនិយាយថាស្អីគេជាអង្គធម៌នៃសទ្ធាคล้ายៗគឺមច្ឆាធិមកខមិនមែនត្រឹមតែអធិមកខទេទេចេះសំនួរប្រឡងកន្លែងហ្នឹងហើយឃើញអត់ត្រូវដឹងកន្លែងហើយប្រហែលមើលច្រើនដងទៅឃើញពីអស់ហ្នឹងហើយអង្គធម៌បានដល់អីគេទៀតអកុសលចិត្តបាទមានអីគេនៅក្នុងមោហៈនិងទិដ្ឋិណាមួយជាប្រធានអាហ្នឹងរឿងរបស់មច្ឆាធិមកខតែហើយអានសភៅចេះត្រូវដឹងចេះនិយាយស្របស្រាប់តែឃើញតែមួយបានន័យថាមានអីមួយដែលខ្ទាស់ជាមួយនឹងអាហាំងលើមិញហ្នឹងហើយត្រូវទេបងអានមកដល់តែនឹកឃើញថាប្រកបជាមានអីនិយាយរឿងផ្សេងមួយបានមកដល់តែព្រោះមិញយើងមិននិយាយពីរឿងការជឿលើបដិមាករអីជាដើមហ្នឹងថាមានរស្មីមានរិទ្ធមានអីហ្នឹងមិនជាសទ្ធាคล้ายๆមែនទេបាទហើយស្រាប់តែមកដល់កន្លែងនេះមានតែអញ្ចឹងមានករណីលើកលែងអីមួយក្នុងរឿងដែលស្ដេចកាលៈនាគរាជបាននិមិត្តនៅរូបរបស់ព្រះសម្មាសម្ពុទ្ធហើយពេលដែលពាក្យថានិមិត្តហ្នឹងនៅតែរូបព្រះអង្គពិតអត់ទេមើលឃើញពាក្យនិមិត្តហ្នឹងចេញមកហើយពេលគ្រូបាទបានន័យថាអត់ពិតទេនិមិត្តរូបរបស់ព្រះអង្គមកហ្នឹងអញ្ចឹងមិនមែនរូបព្រះអង្គមែនទេក្នុងន័យហ្នឹងដែលធ្វើឲ្យស្ដេចអាសោកមានសទ្ធាជ្រះថ្លាយ៉ាងខ្លាំងនោះទោះជារូបសំណាក់ព្រះធាតុនិងព្រះទេថធាតុនោះសព្វនិមិត្តក៏ដោយរូបតែនិមិត្តមកហ្នឹងមិនមែនជារូបពិតទេជារូបសំណាក់បងតែដោយមានសទ្ធាជ្រះថ្លាយ៉ាងក្រៃលែងដោយរលឹកឃើញថាសូមបីតែរូបមិនពិតឃើញអ្នកជឿនឹងដែលមានសទ្ធាជ្រះថ្លាគេដឹងថានឹងរូបមិនពិតទេចាំដឹងគេដឹងថារូបមិនពិតទៅគួរឲ្យជ្រះថ្លាក្រៃលែងប៉ុណ្ណឹងទៅហើយចុះបើរូបពិតនឹងធ្វើឲ្យជ្រះថ្លាប៉ុណ្ណាសេចក្តីជ្រះថ្លាប្រភេទនឹងគេហៅថាសទ្ធាពិតបានឃើញសេចក្តីនៅបងឃើញតែកន្លែងនឹងខុសប្រាំងលើអីមកអីឲ្យតែនិយាយពីរឿងមិនពិតនឹងជាបដិមាករជាអីនឹងថាមានរស្មីថាមានរិទ្ធមានអីអីហ្នឹងខាងលើប្រាប់យើងថានឹងជាសទ្ធាคล้ายๆតែកន្លែងនេះបុគ្គលអ្នកដែលជឿគឺស្ដេចអាសោកហ្នឹងដឹងច្បាស់ថារូបនឹងគឺរូបអត់ពិតទេដឹងណាតែគេដឹងទៀតថាសូម្បីតែរូបមិនពិតហ្នឹងគួរឲ្យជ្រះថ្លាប៉ុណ្ណឹងចុះតម្រាំរូបពិតវិញឃើញអ្នកជឿហ្នឹងគាត់ច្បាស់ហេថាណាពិតណាមិនពិតទេបងបងខុសពីយើងទៅផ្លោកទឹកផ្លោកដីឃើញមានរឿងមង្គលភ័ក្រផ្អើលណាមួយក្នុងស្រុកយើងហ៎ខុសចគ้า្នាเราអញ្ចឹងប្រភេទហ្នឹขងอบคุณឈ្មោះថาสถียปิตតอนខ្លាចយើងអនុមិតអនុលោមយករួមតែម្ដងថាអូទៅនិយាយរឿងអីរឿងនិមិត្តនិយាយរឿងអីហ្នឹងអាហ្នឹងมันពិតទេมันអាចជាសទ្ធាចុះស្ដេចអាសោកន្លែងហ្នឹងអត់កើតសទ្ធាខ្លាចយើងទៅខ្វែងចោលអញ្ចឹងហ៎បងអ៊ំ
ចាបានលោកប្រាប់ថានេះស្ដេចអាសោកនឹងដឹងណាថាน้องរូបមិនពិតណាហើយដឹងណាថាមិនពិតនឹងគួរឲ្យជ្រះថ្លាប៉ុណ្ណឹងហើយចុះតម្រាមរូបពិតនឹងគួរឲ្យជ្រះថ្លាប៉ុណ្ណាគេច្បាស់ក្នុងចិត្តគេស្ដេចអាសោកណាចាចាយល់យល់ទាំងអស់គ្នាណាបងបងចាយល់ចាលោកគ្រូចាមេចាចប់មួយចប់មួយហើយអញ្ចឹងគឺអីគេដល់ចេះមើលតទៀតខ្លួនឯងចេះមើលមេរៀនតទៀតខ្លួនឯងអត់ចេះហើយចេះហើយគ្រូគញគ្រូចាចេះរបៀនានចេះមើលខ្លួនឯងចេះសង្កេតចេះរកកន្លែងយល់សេចក្តីខ្លួនឯងណាអ៊ំចាអញ្ចឹងគឺធ្វើយើងសប្បាយក្នុងការរៀនខ្ញុំនៅតែនិយាយពាក្យហ្នឹងតដែលខ្ញុំអានសៀវភៅដល់ស្រក់ទឹកមាត់ហ្នឹងព្រោះខ្ញុំវាឆ្ងាញ់ពេកពីមួយម៉ាត់ទៅមួយម៉ាត់ពីមួយម៉ាត់ទៅមួយម៉ាត់ហ្នឹងធ្វើឲ្យខ្ញុំអត់អាចដេកពួនទៅធ្វើអីអង្គុយតែមើលសៀវភៅហ្នឹងទៅបានណាព្រោះឆ្ងាញ់ពេកអញ្ចឹងកាលណាដែលយើងយល់សក្តីក្នុងការអានហ្នឹងក៏ធ្វើឲ្យយើងហ្នឹងកើតចិត្តធ្វើរឿងហ្នឹងក្រៃដែរព្រោះយើងសប្បាយនឹងរឿងនឹងហើយជាធម្មតាបតិជនដូចយើងគឺយើងធ្វើតែរឿងណាដែលយើងសប្បាយនឹងធ្វើកើតសោមនស្សបានយើងតែធ្វើចុះបើមើលសភៅម្ដងម្ដងមុខទូទុកចង់មើលដែរសភៅនឹងមើលមិនយល់មិនដឹងស្អីស្អីអញ្ញេអញ្ញៃតែសេសភៅមកឲ្យគេយល់បានមានអ្នកល្អអញ្ចឹងណាបងចាអញ្ចឹងថាតើគាត់នឹងព្យាយាមរៀនមិនបានអ្នកគ្រូសុំសួរតិចចាមិនអ្នកគ្រូបើកសៀវភៅចិត្តមើលខ្ញុំមើលទំព័រសៀវភៅចិត្តនេះតាមអ្នកគ្រូមើលអត់ឃើញអត្ថន័យដូចគ្នាផងអ្នកគ្រូអេទំព័រសក្តិកន្លែងណាបងលេខទំព័រអាចខុសគ្នាខ្ញុំនិយាយរឿងលេខទំព័របងអូខុសគ្នាអ្នកគ្រូលេខទំព័ដល់រពេអលាចចឹងខុខ្សញុំគ្នបើากរកអត់ឃើញហ្នឹងហើយលេខទំព័រខុសគ្នាដោយសារថាមានការអាប់ដេតច្រើន version ណាចាលោកគ្រូក៏គាត់បរៀនអញ្ចឹងទៅកន្លែងណាសក្តិត្រូវថែមគាត់ថែមហើយមុនបោះពុំបណ្ឌិតទៅបណ្ឌិតមកកន្លែងណាត្រូវថែមអញ្ចឹងលេខទំព័រលេងដូចគ្នាហើយចាអ្នកគ្រូលេខទំព័រចឹដងូចមគ្កនាខ្ញុតំែគាត់ឃើញសำคัญបងចេះរកសក្តិដែលខ្ញុំជម្រាបថាទៅមើលលក្ខណៈទីចតុកៈសុំទៅមើលនៅក្នុងគ្នាលេខ3ពេលដែលថាចគ្ានាលេខ3ហ្នឹងវានៅទំព័រណាក៏ទំព័រនំទៅបងតរោទៅសំខចាន់ាគឺចាតាំងទីតរោហ៎បងចាចាចអារគុណអ្នកគ្រូចគាាត់ឃ្លាបលេខទេអ្នកគ្រូនេះសភៅខ្ញុំមើលឃ្លាបលេខលពេីខរមែនគ្នាលេខពីរអញ្ចឹងហ៎សុំទោសអញ្ចឹងនៅក្នុងគ្នាលេខពីរចាគ្នាលេខពីរគ្នាលេខ3និយាយពីរឿងកាមាវចរੰងរូបាវចរੰងអរូបាវចរੰងឲ្យសុំទោសនៅក្នុងគ្នាលេខពីរចាចាអញ្ចឹងជួយតរោឲ្យឃើញទៅលេខទំព័រมันសំខាន់នេះសំខាន់យើងចាដឹងកន្លែងយើងទៅរកហើយខ្ញុំសុំទោសបើខ្ញុំច្រឡំថាក្នុងគ្នាលេខ3ចប់មួយទៀតអញ្ចឹងចូលដល់មួយទៀតតតិទី29ជាចិត្តសកទី2នៅក្នុងក្រមសោបនៈសូមអ្នកមីងសវ័តជួយអានកលែងសតិហ្នឹងទាំងបាលីទាំងខ្មែរទាំងលួតប្រយោគហ្នឹងមកអ្នកមីងជាអរគុណសតិអាលិអបិលាបណៈលក្ខណាអសម្មោសរិសាសតិអរខៈបច្ចុប្បឋានាហិរៈសញ្ញាបតឋានាសតិមានការមិនញាប់ញ័រក្នុងអារម្មណ៍ជាលក្ខណៈមានការមិនវង្វេងក្នុងអារម្មណ៍ជាតួនាទីមានអាការៈប្រកបឡើងដល់បញ្ញានៃយោគាវិចរថាជាធម៌មានអាការមានការរក្សានៅអារម្មណ៍
មានសញ្ញាតាំងនៅមមជាថាវរៈជាហេតុចិត្តសតិរីសតិអបលាបណៈលក្ខណាមានការមិនញាប់ញ័រក្នុងអារម្មណ៍ជាលក្ខណៈអសម្មោសរវ៉ៃនេតះអាត់សេវាទេណាមានការមិនវង្វេងក្នុងអារម្មណ៍ជាតួនាទីអរក្ខបច្ចុប្បឋានាមានអាការៈវិវត្តឡើងដល់បញ្ញានៃយោគាវចរថាជាធម៌មានការរក្សានៅអារម្មណ៍ភរិយសញ្ញាបព្វឋានាមានសញ្ញាតាំងនៅមមជាថាវរៈជាហេតុចិត្តចាប់ហើយអ្នកគ្រូតែមិញសុំ account មួយឈ្មោះជាឡុង account ថ្មីបាទជំរាបសួរអ្នកគ្រូជំរាបសួរសួរសុំជួយបងអាប្នអូនទៅកន្លែងបបាលីមកបងាលីអ្នកគ្រូខ្ញុំបាលីណាវិញអ្នកគ្រូទាំងអស់មែនកន្លែងខាងលើនេះបាទអពិលាបណៈកលតនៈណៈលក្ខណានេះហើយអត្តកលៈលេខអសតតមួយជាតិហ្នឹងតើនឹងថាខ្ញុំនៅកន្លែងខ្ញុំសលេងនៅជាមួយលោកគ្រមិូនចេះសាជាតិទេមកលោកគ្រូទេសាជាតិហ្នឹងតោះលោកគ្រូអញ្ជើញចូលឯងណៈសមោសរិសាសតៈអរខបច្ចុប្បឋានាហេរៈធិរៈធិរៈសញ្ញាបតភៈស្ថានាបតដ្ឋខ្ញាុំណខាំថាអ្នកគេសុំថាណាសុំ20ដចុល្លូារលណារៀនថ្ងៃហ្នឹងមែនចូលរៀនបាន2ថ្ងៃដែរអ្នកគ្រូបាទតែខ្ញុំបានរៀនជាមួយនឹងលោកគ្រូតិតឡើងវិញអញ្ចឹងអ្នកគ្រូចបាាទសុំជួយព្យាយាមអានតិចទៀតណាបានអ្នកគ្រូបាទតោះបងម៉ារីណាជួយអានដល់កន្លែងបាលីមកបងចាអ្នកគ្រូចាំបន្តិចនេះក៏ពេលាបណៈលក្ខណាអសៈណៈអសៈមអសោម៉ោសៈអសម្មោសរិសអាសាសតេអានាអាអររខៈអរខបច្ចុប្បឋានាហិរិសសញ្ញាបថាបថៈបតឋាថនាាណាមានសួរលោកគ្រូចឹងលោកគ្រូជួយជួយបន្តឲ្យលោកគ្រូអត់អីវាយព្រៀនក៏ព្រៀនទៅបើទៅដល់ម៉ោងដែរខ្ញុំចូលតិចបទានតើលោកគ្រូយ៉ាងសិស្សចាំលោកគ្រូតែសើចាំខ្ញុំនឹកខ្ញុំខ្លាំងបាទលោកគ្រូមានសួរលោកគ្រូមានសួរលោកគ្រូអរគុណហើយបានអ្នកគ្រូគ្រូសួរលោកគ្រូអត់ដឹងស្នាយគ្រូខ្លាំងមិនគ្រូនិយាយតើខ្ញុំសួរលោកគ្រូបាទជម្រាបសួរលោកគ្រូអរគុណបានសាសអ្នកគ្រូចង់យើងមកចង់តែអត់ឡាយអត់ទេបងត្រូវការឡាយទេជិត10ម៉ោងហើយមិនបាច់ឡាយទៀតទេលោកគ្រូមិនឡាយនិយាយតិចនិយាយឲ្យសោះចេះវិញមិនចង់អ៊ូតគេមិនយើងឡាយយើងចង់អ៊ូតគេណាអត់ទេឡាយដើម្បីឲ្យអ្នកដែលអត់បានចូលរៀនតាម Zoom ហើយនឹងរៀនផ្ទាល់នឹងមករៀនដែរបានតែបើសិនជាលោកគ្រូម៉ោងក្រោយលោកគ្រូនឹងបរៀនអីគេឬក៏លោកគ្រូអាចបន្តមួយម៉ោងជាហ្នឹងលោកគ្រូឡាយបានអីតិចទៀតចាំខ្ញុំនេះរួចចាំចូល
សល់និយាយសល់ចម្លាយចាលោកគ្រូអត់ណាអត់អត់អរៀនអរៀនចម្លាយណាត់បងប្អូនថាណាចាលោកគ្រូអរគុណលោកគ្រូណាត់ខ្លាំងហ្នឹងថ្ងៃបាទដឹងញោមណាត់ទេចាដឹងតែលោកគ្រូត្រង់ខ្ញុំខំតាមរៀនណាខ្ញុំមានថាខ្ញុំអត់ចូលរៀនទេខ្ញុំអត់ចេះរៀនណាគេឥឡូវយើងមកនិយាយស្តេមែនទេលោកគ្រូជួយ share screen លោកគ្រូទូទៅយើងលោកប្រាប់ហើយថាសតិហ្នឹងស្អីដែលហៅថាសតិស្អីសតិមានលក្ខអបិលាតបណៈបិលាបណៈហ្នឹងមានន័យថាម៉េចញាប់ញ័រអបិលាបណៈថាមិនញាប់ញ័រជាលក្ខណៈជាគ្រឿងសម្គាល់របស់សតិហ្នឹងគឺវាមានគ្រឿងសម្គាល់របស់វាគឺមិនញាប់ញ័រមិនញាប់ញ័រក្នុងអារម្មណ៍មានន័យថា go deeply វាអត់ float on surface ទេយល់ទេមានន័យថាវាអត់ត្រឹមដំដែតទៅនៅលើលើសាសាបើថាវាចាប់នៅអារម្មណ៍ណាគឺវាចូលទៅអារម្មណ៍ហ្នឹងលក្ខណៈរបស់វាហើយវាមានតួនាទីគឺអត់វែងអារម្មណ៍ឯងអាអត់វែងក្នុងអារម្មណ៍ឧបមាថាឥឡូវវាកំពុងតែស្ថិតនៅខាងអាណាបាខ្យល់ខាងចេញខ្យល់ខាងចូលវាអត់វង្វេងទៅរកអារម្មណ៍ផ្សេងគឺនៅតែជាមួយនឹងអារម្មណ៍នឹងគេហៅថាមិនវង្វេងជាតួនាទីអាការៈប្រកបឡើងដល់បញ្ញានៃយោគវិចារជាធររក្សានៅមានការរក្សានៅអារម្មណ៍ចង់និយាយថាវាក្តោបនៅអារម្មណ៍តាមទាន់គ្រប់អារម្មណ៍ទាំងអស់អូខេមានសញ្ញាតាំងនៅមមជាហេតុចិត្តរបស់វាតលតែយើងមានសញ្ញាល្អដែរបានសតិនឹងវាកើតកើតតែសញ្ញាយើងអន់សតិនឹងកើតបានទេអត់ដែរកើតបានទេអូខេសតិរីសតិអបិលាបណៈលក្ខណាមានការមិនញាប់ញ័រក្នុងអារម្មណ៍ជាលក្ខណៈអសម្មោសរសាមានការមិនវង្វេងក្នុងអារម្មណ៍ជាទូនេតិអរខបច្ចុប្បដ្ឋានាមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគាវចរថាជាធររសានៅអារម្មណ៍ភិតិអធិរៈច្រឡំធិរៈសញ្ញាបត្តដ្ឋានាមានសញ្ញាតាំងនៅមមជាថាវរៈជាហេតុចិត្តតើណាអញ្ចឹងឥឡូវនេះពាក្យប្រែឥឡូវលោកមកពយលសតិលក្ខណៈវាអីទៀតរក្សាបច្ចុប្បដ្ឋាន3ហ្នឹងយើងអានមកក៏ដែរអញ្ចឹងគេមកពយលហើយលក្ខណៈរបស់សតិមានការតាំងនៅមមក្នុងអារម្មណ៍មិនឲ្យអណ្ដែតឡើងឃ្លីងឃ្លោងហាក់ដូចជាឃ្លោកស្ងួតដែរអណ្ដែតនៅក្នុងទឹកផងនិងញ៉ាំងសម្បយុត្តិធម៌ទាំងឡាយឲ្យតាំងនៅមមក្នុងអារម្មណ៍ផងកណាសតិវាមានដែលជាគ្រឿងសម្គាល់ហ្នឹងគឺយើងមើលដឹងថាធម៌ហ្នឹងជាធម៌ដែលមិនឃ្លីងឃ្លោងទេមិនឃ្លីងឃ្លោងក្នុងអារម្មណ៍ទេប្រៀបដូចជាអីគេលោកកណាឃ្លីងឃ្លោងឃ្លោកស្ងួតវាអណ្ដែតលើទឹកផ្លោតផ្លោតមិនមែនអញ្ចឹងទេគឺវាដាក់ទៅវានឹងថ្កក់ក្នុងអារម្មណ៍ហ្នឹងហើយសម្បយុត្តិធម៌ដតីចេតសិកដតីដែលការរួមជាមួយវារួមទាំងចិត្តហ្នឹងក្នុងអារម្មណ៍ហ្នឹងក៏ត្រូវតែនឹងដែរយល់អត់ទេឧទាហរណ៍ថាយើងមានសតិទៅលើខ្យល់ដង្ហើមចេញដង្ហើមចូលការដែលយើងមូលក្នុងអារម្មណ៍តែមួយជារឿងរបស់ឯកកតាតែសតិតាមទាន់គ្រប់ដង្ហើមវែងដង្ហើមខ្លីទាំងអស់ហ្នឹងគេហៅថាសតិយល់ទេ
យល់ចាទេការដែលរលឹកជាប់ជានិច្ចនៅអារម្មណ៍នោះមិនឲ្យបាត់ទៅណាឈ្មោះថាតួនាទីរបស់សតិអញ្ចឹងសតិវាអត់វែងអារម្មណ៍ទេអញ្ចឹងរលឹករហូតលឹកតាយទៅវែងក៏អញដឹងថាវែងណាតួនាទីរបស់វាធ្វើការអញ្ចឹងវារលឹកជាប់រហូតហ្នឹងគេហៅថាមិនវែងមិនឲ្យវាបាត់ទៅណាហ្នឹងហៅមិនវែងក្នុងទីនេះហ្នឹងគឺតួនាទីរបស់សតិព្រោះហេតុដូច្នោះទើបមានអាការៈប្រកបដោយបញ្ញាយោគីថាជាធម៌ដែលរក្សាអារម្មណ៍ហ្នឹងឲ្យត្រង់មិនឲ្យបាត់បង់ជាធម៌ដែលរក្សាអារម្មណ៍ហ្នឹងមិនឲ្យបាត់បង់តាមពិតទោះបីវាបាត់ក៏បាត់ទៅមិនថាវាអត់បាត់ទេអារម្មណ៍វាកើតរត់តាមគណៈតាមអាយុកាលរបស់វាប៉ុន្តែវាមកហើយមកនឹងទៀតមកមកនឹងទៀតយល់ណាមិនបាត់បង់មានន័យអញ្ចឹងមានន័យថាចិត្តយើងអត់ផ្ដោតទៅលើអារម្មណ៍អបជីផ្សេងដែលខុសពីខ្យល់ដង្ហើមចេញចូលនឹងទេតើណាចឹងអាការៈដែលប្រកាសឡើងថាជាធម៌ដែលប្រកាសដល់បញ្ញាវាថាជាអ្នករក្សាហ្នឹងរក្សាអារម្មណ៍ហ្នឹងឲ្យមិនឲ្យបាត់បង់ហ្នឹងគេហៅថាសតិយល់ណាបានគូយល់ចាំបាត់បង់ហ្នឹងអីចឹងណាតែរបស់ដែលមិនបាត់វាអត់មានទេកុំច្រឡំពីណាតោះណាចាដល់ហេតុចិត្តចាំតនលោកគ្រូថេរសញ្ញាបតដ្ឋានាមានសញ្ញាតាំងនៅមមជាថាវរៈថាវរៈហ្នឹងប្រែថានឹងនៅមមហ្នឹងហៅថាវរៈអញ្ចឹងបានណាថាវរៈវត្ថុមានន័យថាដូចដីដូចផ្កាយើងហៅអចលនៈចាំមើលពាក្យហ្នឹងភាសាថៃហៅអសង្ហារិមៈអសង្ហារឹមអសង្ហារឹមសព្ទទ្រពដែររំកិលអត់បានផ្កាយគេហៅថាអចលនៈកម្រើកអត់បានដល់ភូមិហៅថាថាវរៈរបស់តាំងនៅរហូតអង្គនៅមមដោយភ្នំភ្លឺស្រែដីស្រែអីទាំងអស់ណាគេសម្គាល់អញ្ចឹងពីពាក្យប្រើខុសគ្នាបល័យតែមួយចេញមកបល័យទាំងអស់តើណាទេញោមចាតើគ្រូបាទតើគ្រូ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 អឺលោកគ្រូខ្ញុំចង់សួរលោកគ្រូមួយលោកគ្រូសម្រាប់ពាក្យសតៈលោកគ្រូសតៈហើយនឹងការគិតនឹងពីរនឹងខុសគ្នាដូចគ្នាលោកគ្រូព្រោះថាការគិតដូចជាយើងជាអ្នកធ្វើអញ្ចឹងលោកហើយសតិហ្នឹងវាកើតឡើងដោយឯងមានលោកគ្រូចង់សុំលោកគ្រូបញ្ចូលថនហ្នឹងទៅលោកគ្រូប្រហែលបងមកថ្មីមែនសិនលោកគ្រូគាត់សោះថ្មីតុបសិនតុបរំគាត់សោះថ្មីមិនគាត់សួរអញ្ចឹងប្រាប់គាត់ទៅបាទលោកគ្រូចូលរៀនមួយលោកគ្រូពីរដងហើយលោកគ្រូបាទពីថ្ងៃប្រាប់គាត់ទៅលោកគ្រូគាត់សោះថ្មីតុបរំពងណក្រៃពងណក្រៃពឹងសិនគ្រូខ្ញុំក៏លើសំណួរតែចង់ឆើឆាយអឹមហើយចឹងឯងលោកគ្រូប្រាប់ទៅអូខេបងណាចែយើងជាប់ពាក្យថាការគិតមួយម៉ាត់ហ្នឹងអាចជាតួចិត្តក៏បានស្អីតែពាក្យថាការគិតដែលយើងប្រើហ្នឹងគឺវិតកៈវាធ្វើការខ្លាំងជាងគេពាក្យការគិតដែលខ្មែរយើងប្រើវិតកៈចេតសិកវាធ្វើការខ្លាំងជាងគេក៏ហៅកាយត្រេះរិះយល់ណាប៉ុន្តែអាធាតថាត្រេះរិះនឹងក្តីវាកើតក្នុងចិត្តព្រោះវាជារឿងពាក់ព័ន្ធការដឹងនៅអារម្មណ៍ហើយបងប្អូនយល់ពាក្យដឹងនៅអារម្មណ៍នៅដល់លោកគ្រូដឹងខ្លះខ្លះលោកគ្រូបាទដឹងនៅអារម្មណ៍បងប្អូនឥឡូវយល់ពាក្យអារម្មណ៍នៅយល់លោកគ្រូយល់ពាក្យអារម្មណ៍លោកគ្រូមានន័យម៉េចអារម្មណ៍
ឬក៏អារម្មណ៍នឹងមានន័យថាការមានន័យថាចិត្តដឹងអារម្មណ៍លោកគ្រូដឹងថាចិត្តដឹងអារម្មណ៍អារម្មណ៍នឹងគឺជាសភាវៈខាងក្រៅលោកគ្រូដូចមានស្ដាប់មានដូចមានការស្ដាប់ដូចមានចាំមកនេះដូចយើងដូចថារសជាតិអីលោកគ្រូយើងប៉ះអីមួយខ្លួនយើងលោកគ្រូថាសាក់ប៉ះលោកគ្រូបាទដោយអអារម្មណ៍មែនារម្មណ៍ជាអ្វីដែលចិត្តដឹងនេះបសាទលរោកុគ្របូអគារឺម្មណ៍គឺជាអ្វីដែលចិត្តដឹងថាលោកគ្រូបាទឆ្លើយវិញឆ្លើយសិស្សចិត្តគ្រូសោះគ្រូនេះចឹងតើបងអូនយល់ឧទាហរណ៍ដល់បងអូនឃើញកុំព្យូទ័រឃើញ screen ហ្នឹងណាចិត្តជាអ្នកឃើញយល់ទេបាទលោកគ្រូហើយក្នុងការឃើញរបស់ចិត្តហ្នឹងចក្ខុវិញ្ញាណវាមានតួធាតុនៅខាងក្នុងរបស់វាដែលហៅចេតសិកហ្នឹងការរួមជាមួយវាមាន7ដើម្បីឃើញពាក្យថាឃើញចេញមកបានហើយឃើញហ្នឹងដឹងអារម្មណ៍ហ៎បងអូនដឹងលោកគ្រូដឹងអារម្មណ៍លោកគ្រូបាទបាទដឹងរូបាអារម្មណ៍បាទរូបារម្មណ៍បាទអញ្ចឹងតើបងអូនដឹងថាហើយដល់ការគិតដែលបងអូនកំពុងនិយាយណាកំពុងជាប់ពាក្យខ្មែរយើងថាការគិតការគិតគិតត្រេះរិះត្រេះនោះហ្នឹងគឺភាសាខ្មែរយើងគឺនិយាយសំដៅទៅលើយើងការញ៉ាំងសម្បយុត្តធម៌ហ្នឹងឲ្យឡើងកាន់អារម្មណ៍រឿយរឿយគិតដដែលដដែលណាអាហ្នឹងគេហៅថាការគិតយល់អាការគិតហ្នឹងវាកើតនៅណាកើតនៅក្នុងការដឹងអារម្មណ៍ហ្នឹងនឹងធាតុដែលដឹងអារម្មណ៍ហ្នឹងគឺចិត្តហ្នឹងយល់ទេហើយអសតិបានហ្នឹលងោកក៏គ្រូជបាាទធាតុដែរដែលដឹងនៅអារម្មណ៍ហ្នឹងដែរប៉ុន្តែវាមានលក្ខណៈខុសគ្នាត្រង់ថាវិតកៈដែលយើងហៅថាការគិតការត្រេះរិះហ្នឹងវាឡើងកាន់អារម្មណ៍ហ្នឹងដដែលដដែលធ្លាក់ចុះហើយវាឡើងទៀតធ្លាក់ចុះហើយវាឡើងទៀតអមរឥឡូវយើងគិតពីរឿងនឹងវារលត់បាត់ហើយយើងទៅគិតអានឹងម្ដងទៀតអានឹងគេហៅថាការគិតតែសតិនឹងអត់អញ្ចឹងទេសតិនឹងវាមានលក្ខណៈខុសពីការគិតនឹងត្រង់ថាទី1សតិនឹងកើតបានតែក្នុងក្រមសោភណៈទេក្នុងពូជចិត្តល្អទេចិត្តអត់ល្អវាអត់ទៅនៅជាមួយអញ្ចឹងមកខ្ញុំនិយាយមិញអញ្ចឹងតាមឡានខ្ញុំនិយាយពយល់លោកប្អូនចន្ទណាអញ្ចឹងខ្ញុំថាយើងជាប់ពាក្យរលឹកឧទាហរណ៍យើងរលឹកទៅខ្ញុំលើកឧទាហរណ៍ថាទៅលឹកទៅយើងធ្លាប់មានស្នេហាជាមួយនាងនឹងចឹងអាតួកម្មដែលយើងត្រូវត្រេះរិះហ្នឹងដោយកម្មវិតកៈហ្នឹងយើងមិនប្រើពាក្យខ្មែរថាយើងរលឹកបានឯងនឹករលឹកកាលសម័យហ្នឹងស្រឡាញ់នាងនឹងចេះតែរឿងហ្នឹងសួរថាអាពាក្យរលឹកដែលយើងប្រើហ្នឹងតែវាជាតួសតិឬក៏តួសញ្ញាមានកម្លាំងខ្លាំងយើងចាំរឿងហ្នឹងបានសញ្ញាសញ្ញាមានកម្លាំងខ្លាំងសញ្ញាលោកគ្របូាទសញ្មិញនាតួសតិទេសញ្ញាចឹងលោកគ្រូខ្ញុំចង់បកស្រាយមកវិញថាប្អូនកុំជាប់ពាក្យប្រើថាការគិតជួយការអាចិតហ្នឹងគេប្រើថាការគិតដែរយល់ណាអូចឹងយើងព្យាយាមរៀនភាសាវគ្គមួយមួយបដោតទៅលើវាទោះបីគេនិយាយថារលឹកអាហ្នឹងពាក្យខ្មែរទេមែនរលឹកសតសតិទេយល់នៅហើយដល់សញ្ញាបាទហ្នឹលងោកគេគ្រូប្រែបាថទាចាំចឹងយើងមើលលើអារម្មណ៍ថាវាពាក់ព័ន្ធអីដល់រលឹកដែលជាតួសតិហ្នឹងគឺសំដៅឃើញគេថាជាមានលក្ខណៈមិនមិនឃ្លីងឃ្លោងយល់ទេมันញាប់ញ័រក្នុងអារម្មណ៍យើងมันឃ្លីងឃ្លោងអមមកថាវាសតិនឹងវាតាមអារម្មណ៍ខ្យល់ដង្ហើមចេញចូលនៅពេលដែលវាចេញក៏ដឹងហើយវាចេញហ่าខ្យល់នឹងបើល្អិតក៏ដឹងថាល្អិតទៀតណែវាតាមដល់កម្រិតហ្នឹងទៀតហើយវាចិត្តនឹងសតិនឹងវាអត់គេចរួចពីរឿងអីក្រៅពីដឹងនៅអារម្មណ៍ដែលជាខ្យល់ដង្ហើមចេញចូលនឹងទេយល់ណាស់ចឹងហើយបើវាមានតួនាទីប្រថមនឹងវែងមិនវែងក្នុងទីនេះគេប្រថមមិនលះបង់នៅអារម្មណ៍នោះទេសតិវាតាមតាន់ទាំងអស់
យល់ទេបាទលោកគ្រូបាទបាទកាតយន់លោកគ្រូពតាក្យន់សតិថារលឹកបានហ្នឹងណាអ่าដល់ពេលគេប្រាប់ទៀតថាពេលប្រកាសដល់បញ្ញាយោគីវចរថាវាម៉េចថាវាជាធម៌ដែលអីគេនេះជាធម៌ដែលមានតួនេះទីរក្សានៅអារម្មណ៍ហ្នឹងយើងធម្មតាទេរបស់ណាមួយដែលយើងធ្វើមិនឲ្យវាបាត់បង់ឲ្យមកថាសភៅយើងយើងហៅថារក្សាទុកអញ្ចឹងតួនាទីរបស់សភាវធម៌ដែលវាប្រកាសឲ្យឃើញក្នុងបញ្ញារបស់អ្នកបដិបត្តិធម៌ណាវារក្សាអារម្មណ៍ហ្នឹងនៅតែមិនអារម្មណ៍នឹងបាត់ទៅណាចេញពីកន្លងនៃវិថីចិត្តហ្នឹងអានឹងជារឿងរបស់សតិយល់នៅបាទលោកគ្រូបាទបាទកុំឲ្យចេញពីកន្លងពីឧទាហរណ៍សតិកំពុងប្រកាសកំពុងតែដឹងនៅខ្យល់ដង្ហើមចេញចូលសួរថាលោភៈទោសៈកើតបានអីចឹងអត់ទេលោកគ្រូថាយើងគឺសតិដឹងលោកគ្រូចឹងហើយបកាើនតសបានតិហើយយើនឹងងអមាចានសដឹតងិលោកគ្រូបាទលោកគ្រូអត់ទេมันអាចកើតបានទេខណៈដែលវាដឹងតែកើតមិនកើតបើវាកំពុងតែដឹងបើចិត្តបាកទើលតោកបគ្ារនូម្ដងទអៅូមួយខណៈនេះយល់លោកគ្រូបាទអាពេលដែលវាទយៅល់ដឹងអារម្មណ៍ផ្សេងវាសតិវាលែងកើតដែរបើវាដឹងអារម្មណ៍ផ្សេងនេះលយោកគ្លរ់ូនពៅេលដែលយើងបាទលោកគ្រូបាទបាទតនតតែនដល់ពេលវាលឿនពេកយើងហាក់ដូចថាយើងកំពុងអង្គុយធន់ទេយើងទៅដឹងអីផ្សេងមួយទៀតហ៎យើងយល់ខ្លួនឯងចឹងណាបងបាទលោកគ្រូបាទអរគុណលច្ោរើនទលោៅកគ្រូចាំមកខ្ញុំសួរបងអូនទៅវិញសួរបងអូនទៅពាក្យថាអីគេវិតកាមានពាក្យថាអឺបងប្រាប់ពីមិញការគគិិតតទេការគិតអឺបាទបាទវិតកៈចាហ្នឹងវិកាតរគិកតៈការគិតហ្នឹងការបាទលោកកុំសង្កល់រាល់ការគិតសតវិតកៈអាចិតហ្នឹងក៏ប្រែថាគិតដែរបាអញ្ចឹទងយើអងមើលរលើស្ថានភាពថាអាណាដែលដឹងអារម្មណ៍រួមជាតួចិត្តអាណាដដឹែងលអារម្មណ៍ញ៉ាំងសម្បយុត្តធម៌ឲ្យឡើងកាន់អារម្មណ៍នឹងដដែលដដែលជាតួវិតកៈវិតកៈវិតកៈតើណាបាទលោកគ្រូតលោកគ្រូខ្លាំងហើយតើតនខ្លះខ្លះលោកគ្រូមែនតនហើយលោកគ្រូនៅខ្មែរបឬាទនៅកូរ៉េខ្ញុំនៅកូរ៉េលោកគ្រូបាទយ៉ាងបាទចឹងខ្ញុំមកនៅកូរ៉េឥឡូវហ្នឹងបានមកជួបខ្ញុំអត់ទេអត់ទៅបានទៅជួបលោកគ្រូលោកគ្រូបាទអូចឹងអូខេចឹងតើណាតើខ្ញុំទៅមកទៀតក្នុងកិច្ចការងារជាកុសលទាំងឡាយសញ្ញាចេតសិកក៏មានចំណែកក្នុងការជួយខ្លាំងដែររាល់កុសលមិនមែនអត់ចេតសិកទេណាមិនមែនតែកម្មមួយប៉ុណ្ណោះទេដើម្បីឲ្យដើម្បីជាកម្លាំងដល់សតិដើម្បីរលឹកតាន់ក្នុងកិច្ចការងារកិច្ចការល្អរហូតដល់ពេលរៀបស្លាប់បានហ្នឹងវាទាល់តែមានសញ្ញានឹងល្អដែរយល់ទេដូច្នេះទើបលោកពោលថាសញ្ញាតាំងនៅមមប៉ុណ្ណោះសញ្ញាល្អហ្នឹងខ្មែរយើងហៅល្អហ្នឹងសញ្ញានៅប្រើការកើតហ្នឹងវាជាហេតុចិត្តរបស់សតិតើណាបងមកតើណាបាទតនលោកគ្រូតនត្រតនសតិខ្លាំងខ្លាសតិនេះមានការរលឹកនៅអារម្មណ៍ជាទីគាប់ចិត្តមានប្រពន្ធជាដើមតែការដែលយើងរលឹកនៅអារម្មណ៍ដែលជាលោភៈនិងទោសៈជាដើមមិនមែនជាសតិចេតសិកទេដែលជាសោភណៈមិនមែនជាសតិចេតសិកដែលជាសោភណៈចេតសិកនោះទេតែជាអកុសលចិត្តបាទដែលមានសញ្ញាជាប្រធានដែលលោកហៅថាមិច្ឆាសតិឬមិច្ឆសតិបរិរូបកៈហេឃើញខ្ញុំនិយាយត្រូវទេ
ខ្ញុំអត់បានចាំពីភាសាដីកាទេតែខ្ញុំយល់យល់ណាស់រៀនយូរយូរទៅយល់ខ្ញុំអត់បានដឹងថាខ្លួនឯងទៅសេថាមានសតិខ្លាំងខ្លាយនៅនឹងផងនេះភ្លេចបាត់ហើយបរៀនច្រើនដងពេកទៅភ្លេចតាមពិតអាបរៀនតាមកុំព្យូទ័រហ្នឹងអត់ចាំទេបើសិនជាកាន់សៀវភៅរៀនខ្លួនបរៀនណាខ្លួនអាចនឹងចាំពួកខ្ញុំថ្នាក់រឿងមើលសៀវភៅមិនថ្នាក់រឿងអាមើលកុំព្យូទ័រអូខេតើណ៎បងប្អូនតើណ៎អញ្ចឹងបានថ្ងៃនេះបកស្រាយរឿងសតិប្បដ្ឋានមានមកស្ដាប់ទេញោមញោមបានគ្រូទៅគ្រូបានតាបានញោមស្ដាប់បានទេបានស្ដាប់បានតែគ្រូយ៉ាស្ដាប់បានគ្រូសួរថាបានថាម៉េចទេបានខ្លះខ្លះយល់បានកត់កត់បានខ្លះខ្លះចាលោកគ្រូទៅនិយាយនៅកូរ៉េឡើងឆ្ងាញ់ម៉ាឡើងឆ្ងាញ់ចឹងនិយាយនៅខ្មែររាល់លើកអត់ឆ្ងាញ់មែនខ្មែរឆ្ងាញ់ដូចគ្នាអូខ្មែរឆ្ងាញ់ជាងខ្ញុំឆ្ងាញ់ខ្មែរជាងឆ្ងាញ់ដូចគ្នាលោកគ្រូសំពត់តលោកគ្រូនិយាយដូចតែគ្នាបាទម៉ៅសមត់យន្តហោះលោកគ្រូមកខ្មែរវិញឥឡូវនៅកូរ៉េបាទនិយាយផងដោយសារមានលោកមានអីនិយាយតែរឿងជាតិនឹងប្រទេសអីខ្ញុំវាអត់សូវចំណូលចិត្តរឿងអស់ហ្នឹងទើសចង់ងាប់ទុកពីបានដល់ម្ដងនៅតែអត់យល់សភាវធម៌ហ្នឹងវាមានជាតិមានសាសអីវាយើងជាតួចិត្តចិត្តសឹកដែលកំពុងប្រកាសឡើងហើយវាការលុតការលុតអញ្ចឹងយើងនៅតែអត់យល់ហើយបើមិនឃើញអញ្ចឹងទេមិនឃើញថាយើងកំពុងប្រកាសអាចិត្តជាសរូបយើងប្រកាសចុះប្រកាសឡើងនឹងទេយើងមើលមិនឃើញថាជាជានាមធម៌រូបធម៌ហើយកណាមើលមិនឃើញជានាមធម៌រូបធម៌យើងមិនចូលដល់តថៈតែប្រកាន់តែមើលដោយបញ្ញត្តិថានេះកម្ពុជាអានេះថៃអានេះលាវអានេះវៀតណាមអានេះអាមេរិកកាំងយើងមិនប្រកាន់មិនចឹងអានេះផ្ទះអានេះសំបីអានេះបងធីតាអានេះអ្នកគ្រូវ៉ាន់ថោនអានេះគ្រូវណ្ណៈប្រកាន់អត់ទេប្រកាន់អត់មើលមើលឃើញកាន់លោកមើលឃើញកាន់ក៏ត្រូវប្រកាន់អាបីមើលឃើញថាអូបងវ៉ាន់ថោនបងធីតាក៏ដែលយើងសន្មតហៅនេះគ្រាន់តែនាមធម៌នឹងរូបធម៌វាធ្វើការប្រកាសឡើងហើយគ្រូវណ្ណៈនឹងគ្រាន់នាមធម៌រូបធម៌ធ្វើការប្រកាសឡើងអញ្ចឹងសួរមានការប្រកាន់ទៀតមកពីណាបើយើងទាំងអស់គ្នានឹងវានាមធម៌រូបធម៌វាស្មើគ្នាចាអត់ចាស្មើគ្នាហើយជាតួទុកស្មើគ្នាស្មើជាតិបូនដូចគ្នាមែនបងធីតាមានលុយច្រើនជាងទុកច្រើនជាងទេមែនអញ្ចឹងទេទុកស្មើគ្នាទុកក្នុងន័យអីគេទុកក្នុងន័យថាជារបស់អីគេតទេសះសូនតទេពីភាពថាទៀងភាពថាសុខភាពថាស្អាតនោះទុកក្នុងន័យនឹងធំជាងគេដែលព្រះសម្មាសម្ពុទ្ធហៅថាជីវិតជាទុកយល់នៅចាយល់លោកចាំមកខ្ញុំបកស្រាយមិញមកតាខ្ញុំប្រាប់ថានេះពាក្យបច្ច័យបឋានៈក្នុងនៃដែលយើងរៀនពីមហាបឋាននោះពាក្យបឋានដូចគ្នាតែនៃផ្សេងបកខាងដើមនេះដែលក្នុងពាក្យយើងមិនមានសតបឋានមិនមានសតិហេបឋានមែនទេនេះចឹងអត់ទេ
ហើយដាក់ជើងបដោយសារសន្ធិឯងចឹងអាបៈនេះវាមានអត្ថថាពុស័កកន្លែងនឹងខុសគ្នាពុស័កនឹងប្រែថាម៉េចឃ្លាវខ្លាខ្លាំងខ្លាហើយមានអត្ថថាអតនៈនេះយ៉ាមួយគបប្រែប្រាចឹងលោកតែអបដ្ឋាននៅក្នុងនោះបដ្ឋាននៅក្នុងមហាបដ្ឋាននេះនោះផ្សេងទៀតអត្តន័យវាឃើញបដ្ឋានដូចគ្នាផ្សេងដូចគ្នាហ៎អបៈនេះមានអត្ថាបការៈផ្សេងផ្សេងឋានៈនេះប្រែថាហេតុវិញលែងប្រែថាទីតាំងហ៎យល់ណាស់ដល់អញ្ចឹងហើយដែលយើងរៀនធម៌យើងមិនយល់ដាច់ហ្នឹងដោយសាររឿងអីដោយសារយើងអត់ចេះប្រឡេះដើមយើងឲ្យតែដល់សតិសន្ធសោណាយើងងាប់មកអានេះហៅសតិសន្ធសោសំឡេងដូចគ្នាតែអត្តន័យវាផ្សេងគ្នាយល់ទេអបថានេះគឺតួសតិចេសិកអង្គធម៌វាយល់បានអត់បងនេះបឋានដែលនៅក្នុងពាក្យថាសតិបឋានណាជាតួសតិចេសិកដល់អបថានេះអត់ទេបឋាននេះមានន័យច្រើនណាស់មានន័យថាកុសលជាដើមទាំងឡាយក៏មានមានន័យថាហេតុសតិជាដើមក៏មាននេះហេតុបច្ចយោអារម្មណបច្ចយោអធិបតិបច្ចយោនោះយល់នៅតែយើងស្រាប់ទៅលើសម្លេងបឋានដូចគ្នាតោះណាទេអើហើយបឋានហ្នឹងទៀតនិយាយទៅបឋានហ្នឹងកន្លែងណតែប្រែថាម៉េចមូលដ្ឋាននោះទីតាំងដ៏រឹងមាំអូខេអញ្ចឹងមកកន្លែងវាអត្តន័យអត់ដូចគ្នាដែលសឹងជឿធ្វើឲ្យយើងងាប់ចាដល់ពេលកន្លែងនេះដែលការដែលយើងឧទាហរណ៍ដូចមិញរលឹកបានរឿងអកុសលមិញហ្នឹងអានេះយើងប្រើសិលឹកដូចគ្នាភាសាក្រៅហើយរលឹកអូឯងរលឹកបានមានសតិរលឹកបានតែអាហ្នឹងគេហៅមិច្ឆាសតិទេអមិច្ឆាសតិហ្នឹងអង្គធម៌វាគេថាអកុសលចិត្តបាទតែមានសញ្ញាជាប្រធានសញ្ញាវិលេចខ្លួនជាងគេតាមពិតអង្គធម៌វាជាសញ្ញាហ្នឹងឯងយល់ទេហើយគេហៅម្យ៉ាងទៀតសតិប្រេរូបកៈប្រេរូបៈឬប្រេរូបកៈដូចមិត្តអឺមតៈប្រេរូបកៈឯងបងឃើញពាក្យហ្នឹងឯងឃើញលោកគ្រូបងធីតាធ្លាប់ស្គាល់ពាក្យប្រេរូបកៈឯងមានតែមិត្តខ្លាំងខ្លាយស្គាល់លោកគ្រូឃើញចេះពាក្យបាលីចានេះឥឡូវចាប់ផ្ដើមយូរយូរទៅស្មហ្នឹងអូខេតោះប៉ុណ្ណឹងខ្ញុំអត់មានអីទៀតទេស៊ីម៉ោងគេអស់បន្តិចទៀតហើយចឹងចាំចូលរៀនសិលណាហើយបងប្រុសមកក្រោយគេខំប្រឹងជាងគេមិនបានណាបងប្រុសស្ដាប់ឃ្លីបគេរៀនចាស់ចាស់ YouTube ខ្ញុំមានអានសភើរៀននៅបាទលោកគ្រូមាន PDF លោកគ្រូកំពុងតែមើលតាម PDF ដែរលោកគ្រូចាំបានសភើមកយកនៅនេះហើយអកេផ្ញើឲ្យតតសមាគមគេដែរណាលោកគ្រូសុភុបល័យនឹងមួយណាលោកគ្រូបាទសុភុបល័យនឹងមួយណាខ្ញុំហៅអត់ឃើញចឹងពីណាគេឈ្មោះអីឈ្មោះសេងភិរមលោកគ្រូជួបនៅខាងជូហៅមួយណាស្ផឹកហ្វានេះផៅចេតសក
អត់ទេលោកគ្រូរៀនអឺបន្ទាប់ម៉ោងបន្ទាប់ថារៀនបលែងទៀតអូអូបលៃផៅមានដល់ណាថ្ងៃនសោះរលោមកកតាមមកទៅឲ្យសភៅបលៃខ្ញុំមួយអីប៉ុន្តែដល់អត់ឃើញសភៅបលៃចឹងខ្ញុំហៅអត់ឃើញហ្នឹងផៅគេដាក់ពាក្យឡាប់ពុទ្ធកភាសាដីកាពូឡាមានមានពូឡាបពុទ្ធកភាសាដីកាពណ៌រៀងខៀវរៀងត្រួយចេកខ្ញុំចង់បានភាសាទៅបលៃក៏បានដែរខ្ញុំសុំទៅភើមក៏បានដែរមែនពណ៌ហ្នឹងឯងបងពណ៌រៀងត្រួយចេកខ្ញុំសើចពណ៌តានេះវិញនេះត្រួយចេកហើយបងចាណាលេចមុខមកធ្វើអីបងខ្លាចពួកខ្ញុំភ្លេចមុខបងឯងអីអរគុណណាស់មើលតែលោកគ្រូពណ៌សិមែនឯងមែនហ្នឹងហ្នឹងអភិធម៌ឯងបងនេះសភៅនឹងចែកគាត់ស្ដីនៅផងយើងអត់ទេអត់ទេយើងអត់បានចាំយកពីសមាគមមកដោយសារផៅនឹងអត់បានឲ្យដោយសារអត់មានថ្ងៃនោះប្រហែលជាអត់មានជាប់មកចាចាលោកគ្រូចឹងតាក់តងសមាគមផៅបល័យមិនសល់នឹងទុកឲ្យនៅលើតុផ្ញើគាត់មានយូរយូរចង់បាត់ទាំងសភៅទៀតខ្ញុំអូខេបងកលែនណាក៏មានយូរយូរបាត់សតិទៅបានហើយបាត់ទៅមិនសុំឯងងុំបាត់សតិចាប់បដាហើយមិនយល់ទៅបល័យយងចង់ឃើញយុំមិនថាហៅហៅហៅទៀតហៅហៅទៀតលោកគ្រូថាឲ្យសុភ័យបល័យនេះសុភ័យបល័យដល់ពេលហៅមកដល់មកដល់ផ្ទះហត់អើបល័យបល័យអភិធម្មសង្ឃៈញោមបល័យសម្រាប់រៀនអភិធម្មបល័យដើមគេដែរបងមើលចាបានជួបខ្ញុំផ្ទាល់គឺខ្ញុំស្លូតដែរបងស្លូតលោកគ្រូលោកលោកគ្រូវ៉ាន់ថាមគ្រូវ៉ាន់ថាមការចាចូលរៀនម៉ោងណាខ្ញុំស្ងៀមណាស់មិនដែរហ៊ានតបមាត់បានមិនទេនៅស្ងៀមហ្មងចូលមកអត់ទុកក៏ហើយយើងលោកបើពីណាគេអ្នកគ្រូវ៉ាន់ថាមខ្ញុំមិនដែរហ៊ានលោកមាត់ទេអត់ទៅអ្នកគ្រូបរៀនស្ងៀមលើកឡើងទៅសួរឬហៅសួរមើលបងប្អូនមើលមិនដែរតបមាត់ដោយលោកគ្រូទេអត់ទេស្អាតឆឹងអ្នកគ្រូមានផ្ដៅធំហេចឹងយល់ណាយល់ពីរឿងសតិហ្នឹងសតិហ្នឹងសំខាន់ណាចាលោកគ្រូហើយដូចខ្ញុំប្រាប់នៅក្នុងសតបដ្ឋានខ្ញុំវាថាហេតុអីបានសតិចិត្តសឹកតែមួយសោះវាដើរតួនាទីបាន14ម៉ូត4ម៉ូតហ្នឹងគឺអាការៈរបស់វាហ្នឹងឯងថាម៉ូតថាមនុស្សលោករងឯងថាម៉ូតវាស្តាយវាស្តាយអាដឹងតែរូបធម៌សតទៅអាដឹងតែអីគេវេទនាទៅអាដឹងតែអីគេចិត្តទៅហើយអាដឹងតែអឺចិត្តសាស្ត្រដល់សេះទៅសេះសាស្ត្រ51ទៀតដល់សេះទៅហ្នឹងយល់ណាវាមានមកវាហើយបើហើយអារម្មណ៍វាក៏ផ្សេងគ្នាដែរអារម្មណ៍អាមួយជារូបធម៌ហេអារម្មណ៍អាមួយជាអីគេជាវេទនាជាធម្មារម្មណ៍ហ្នឹងហេហើយដល់ពេលអានោះចិត្តអារម្មណ៍វាជាអីជាចិត្តចិត្តហ្នឹងធម្មារម្មណ៍ហេធម្មារម្មណ៍ដែរអដល់អាអីអារម្មណ៍វាអីគេសង្ខារនឹងសញ្ញានឹងសង្ខារអារម្មណ៍វាជាចេតសិកធម្មារម្មណ៍ទៀតណាអូខេអញ្ចឹងបើសិនតែយើងអត់យល់ពីរឿងអស់ហ្នឹងយើងអត់អាចយល់ទេហើយដល់ពេលហេតុអីបានជាត្រូវ
សម្ដែងពីរឿងម៉ូដដល់អាការៈវាចេញម៉ូដច្រើនម៉េចបើស្ទេតែមួយថាម៉ូដច្រើននឹងដោយសារវាត្រូវតួនាទីសម្រាប់លះម៉ូដមួយវាលះរឿងមួយដល់សត្វលោកវាសម្គាល់អាវុធប្រឡាស់របស់សត្វលោកគេហៅវុធប្រឡាស់អាវុធប្រឡាស់របស់សត្វលោកនោះគឺអាសម្គាល់ខុសរបស់សត្វលោកនោះវាសម្គាល់4ម៉ូដដែរសម្គាល់ទី1សម្គាល់ថាសង្ខារធម៌ទាំងអស់ណាគ្រូវណ្ណៈនឹងទៀងនៅតែគ្រូវណ្ណៈដែរយល់ណាអត់ដូរចេញពីគ្រូវណ្ណៈនឹងទេតែប៉ះតែគ្រូវណ្ណៈម្សិលមិញម៉ោងមុននេះវាងាប់បាត់ហើយវាចុតិវាការលុតវិញណាយ៉ាកាអនិច្ចសញ្ញាអនិច្ចវបលាស់ការសម្គាល់ថារបស់នឹងទៀងអាចិត្តចេតសិករូបរបស់យើងនឹងវាទៀងហើយអាវាទៀងនឹងអាសម្គាល់ថាទៀងនឹងវាត្រូវដោះដោយអីគេដោះដោយវិធីណាដោះដោយឧបាយណាមិនដោះដោយទៀងដោះដោយអីគេចត្តានុប៉ាបស្សនាមិនចឹងហ៎ចឹងអត់ចឹងហើយដល់ពេលសម្គាល់ថារបស់នឹងស្អាតអូយបងងើយសធៈស្អាតណាស់មុខឡើងកំ plong plong បងធីតាស្អាតណាស់បងបន្ថោនស្អាតណាស់អីចឹងណាអានឹងត្រូវដោះដល់អីគេតើតែចម្រើនកាយានុបស្សនាឲ្យឃើញត្រឹមតែសរសៃសក់ត្រឹមតែសក់កេសាលូមានអ្នកខាតន្តាតចោនោះសត្វតែរបស់មិនស្អាតទាំងអស់ឃើញវាដោះហ៎ចាប្រើឧបាយនេះទៅទើបអាចដោះនៅចឹងកាយានុបស្សនាវាដោះអាការសម្គាល់ដែលថាស្អាតស្អាតនឹងចេញបាទហើយយើងមិនឃើញអីតិចយើងថាស្អាតហើយគាត់ថាខ្ញុំនិយាយថាចាប់ពាក្យខ្ញុំអត់តម្នាក់នេះខ្ញុំប្រាប់ថាបើមើលតាមផ្នែកសាសនាសម្រាមសុទ្ធហ្នឹងអត់ទាំងយល់ផងទាំងលោកទាំងប្រសពថាខ្ញុំមើលងាយប្រទេសគេណាណីទៀតហ្នឹងយើងសាកមើលក្នុងផ្នែកសាសនាប្រពុតយើងពិតប្រាកដមិនសម្រាមអាហ្នឹងមានជាគ្រឿងណាធ្វើឲ្យដាស់កលេសមែនអត់ទេចាមែនចាខ្ញុំចេះតែចាតែមកយល់មែនតើអត់យល់មែនតើឃើញចឹងប៉ិតអត់ពុតលោកពុតគឺមានណាមួយនៅក្នុងនៅហ្នឹងផងអេមែននិយាយរឿងរួមរស់ដែរតែយើងជាប់សំពាក់ថារីកចម្រើនណាស់ល្អណាស់ក្នុងស្អាតណាស់ហ្នឹងវាជារឿងរបស់ការកើតកលេសថែមអញ្ចឹងឯងដែលហៅរួមនៃការកលេសថែមហ្នឹងហើយដែលវាបើមើលតាមផ្នែកសាសនាថារឿងសម្រាមទេចាចាតន់ទេតន់តន់តន់លោកតន់ហ្នឹងតន់ហើយទៀតហើយអាហ្នឹងព្រះលោកប្រាប់ថាថោកទៀតទៀតណាហើយយើងរងថ្ងៃថានឹងភាសាណាមកណាអូយរួចចម្រើនណាស់អភិវឌ្ឍណាប្រទេសអូយដឹងអភិវឌ្ឍអីគេអភិវឌ្ឍកលែងយើងទីទៀតអញ្ចឹងបានយល់ណាជន់បាញ់លោកគ្រូយល់ហើយនៅរបៀបថាជាប់តែខ្លួនឯងរហូតទៅដល់ពេលប្រទេសខ្លួនឯងអន់ទៅថាប្រទេសគេរីចម្រើនយើងទៅនៅតែអញអន់អល់អល់អអីហ្នឹងគឺយើងមើលឲ្យទៅថេយល់ទេចាមើលឲ្យទៅថេតោះទៀតហើយដល់ពេលអីទៀតដោះអីទៀតណាដល់ដល់ពេលអឺវេទនានុបស្សនាដោះអីមិនដោះរឿងសោកតែយើងសង្កល់ហៅសោកស្រួលណាសបាយណាសោមនស្សវេទនាកើតហើយដែលសัตว์លោកសង្កល់សង្ខារធម៌នឹងវាសោកយល់ណាបានឲ្យសម្លឹងទៅមើលឃើញត្រឹមតែវេទនាទេការសោយអារម្មណ៍ទេវាមានសោកមកពីណាយល់ណាសោកតែជានិព្វាននឹងមិនមែនទេយល់ណីនឹងអត់ទេយល់លោកអឺដល់ពេលយើងសង្កល់ថាគ្រប់យ៉ាងវាប្រព្រឹត្តតាមអញ្ចង់ទាំងអស់អញ្ចង់ធ្វើអញ្ចេះវាត្រូវអញ្ចេះ
ถ้าอดจังเตอื้มจังครับบานลูกสมัยท่อมีนอุปัสนามาอืมยูหลอดยูจีคันสับรูมหนึ่งยูโกยบูางทีน่ะไปแต่ปฏิบัติบานยูหลักคันสับรูมนั่งคลายคันสับรูมกูรูมถ้าสถาปทานต้องดำใบเออต้มมายกแวะได้เติมกุยแวะขอนี่ลูกผู้แวะเสร็จท่านยังต้มบานกุยหนึ่งไอ้ให้เปได้บานกุยสำนางบนยมเมียนยมบานเรียนคลาตื้อบานยมบานเติมกุยตื้อยลคลาแต่บ่าวยลดักนั่งเหนื่อยลูกผู้โอเคจังตัวนั้นนะจังสเตนั้นสำคัญของในนั้นจังมาปองปูลึกตาซาสเตนั้นทายัยยมีกีแต่มวยกดตะการประนปีนไอ้กายเอกายนะแมยังเมียไอ้กายยังเมียไอเป็นเยสุสับทากีมีกีแต่มวยกดดำใบจังจ่าวัดดะอืมតែយើងគិលើកសតិមកនិយាយទេណាអប៉ុន្តែមែនតើទៅធ្វើការមែនតើក៏កន្លែងនោះបញ្ហាទេមិនសតិទេអឺទីច្រឡំថាសតិនឹងជាអ្នកមានសតិនឹងមួយបានហើយអត់ទេក่อนគិលើកពីភាពសំខាន់ដោយឥឡូវយើងនិយាយចឹងតាមពិតបើយើងអត់រៀនដិតដល់ព្រះអង្គសំដែងនៅក្នុងបីដកក្តីអីគេផ្សេងផ្សេងព្រះអង្គសំដែងថាអាទិធម៌ដែលជាខាងដើមគឺសិលមែនទេហើយដល់យើងរៀនអាដេញអានេះយើងរៀនអំពីអដ្ឋង្គិកមគ្គ8មានដាក់សិលខាងលើណាអត់ផងណាដូចណាតោះណាតាមប៉ាត់ដល់ពេលមែនទែនទៅលោកសំដាយអំពីសមាទិដ្ឋិនៅខាងដើមគេមែនណាអាចូលថាកាញ់ថាសិលមុនមិនព្រមដាក់សមាវិចារសមាកម្មន្តៈមុនទៅនៅក្នុងអដ្ឋង្គិកមគ្គជើងពុទ្ធិកានឹងប្រជាគ្នាចូលឡើងឡើងខុសហេហើយដល់ពេលនិយាយថាទៀនសិលភាវនាអូនិយាយទៀនមុនទៀតណាហើយណាថានិយាយទៅពុទ្ធិកាដែលសំដែងខាងដើមប្រាប់គេថាអតិនោះជាខាងដើមសិលជាខាងដើមនឹងជារឿងបញ្ហាដែលត្រូវដោះដែលព្រះអង្គសម្ដែងនៅក្នុងសម្មាសម្ដែងនៅក្នុងអដ្ឋង្គិកមគ្គនិយាយពីសម្មាទិដ្ឋិនឹងវាខាងដើមគេនោះគឺព្រះអង្គចង់បញ្ជាក់ប្រាប់ថារឿងសំខាន់ជាងគេមិនមែនមានន័យថាវាខាងដើមទេព្រោះរឿងដោះស្រាយជាមួយនឹងការដែលមិនយល់ត្រូវគឺមោហៈនឹងគឺសម្មាទិដ្ឋិនឹងវាមានសារៈសំខាន់ជាងគេគេលើកវាមកនិយាយខាងដើមទៅយល់ណាព្រោះរឿងវត្តដាក់ត្រូវដោះជាមួយនឹងសច្ចៈធម៌ចឹងយើងអត់យល់បំណងមួយមួយយើងជាប់ពាក្យថាសិលខាងដើមវិន័យខាងដើមឥឡូវដល់គេមកសម្ដែងពីទៀនខាងដើមដាក់ពីមុខម្ដងយើងថាប្រច្រាស់គ្នាទេពុទ្ធិកានឹងគឺរឿងបញ្ហាដែលយើងអត់យល់ហើយហេតុអីបានព្រះអង្គសំដែងរឿងសិលសមាធិបញ្ញាហើយកន្លែងខ្លះសំដែងទានសិលភាវនាថាមកពីសំដែងសម្រាប់អ្នកបួសហ្នឹងអាទានហ្នឹងវារាប់ចូលក្នុងសិលទៅហើយព្រោះបុគ្គលដែលរក្សាសិលឈ្មោះថាឲ្យនៅឈ្មោះថាជាអ្នកមានមហាទានមិនទានធម្មតាទេយល់ទេព្រោះឲ្យអភ័យដល់សត្វទាំងឡាយនោះមានបាណាតិបាតជាដើមមានការបៀតបៀនមកពីណាអាហ្នឹងមិនទានមួយដែរ
តារក្សាសិលពិតគឺទានអូតូម៉ាទិកកៅមហាទានយល់ណាចាដល់ខ្ញុំបកស្រាយធေါ်ធ្វើដូចមុខមមមែនតើទៅលោកថាហីចាំបាច់ដល់ពេលបកស្រាយធေါ်ធ្វើមុខមមអីដូចមែនតើមុខមុខហៅកហើាយត់ចអង់ត់ឲ្លយេខ្ងញុំហនិយៅាយលេងខ្ញុំអត់ចូលចិត្តទេអានិយាយលេងពេលពងនេះធေါ်នោះអត់គ្រប់អង្គយល់ទេចាបានគូចឹងយល់ច្បាស់ហ៎ត្រូវរៀនច្រើនទៀតមិនរៀនប៉ុណ្ណឹងយល់បានទេចាសំឡងតិចម្ដងតិច5 6ឆ្នាំទៅចេះហើយចេះហើយតែស្រាវជ្រាវខ្លួនឯងមើលថែមទៀតចេះរត់ទៅលលាយទៀតកន្លែងណាក៏ឆ្ងាញ់កន្លែងណាក៏ឆ្ងាញ់លោកគ្រូតដើល់ណពាេលប្រឡងដល់ពេលប្រឡងឃើញសិស្សធ្លាក់ច្រើនបណ្ដឹងថាលោកគ្រូបកកែដាក់សំណួរមែនហាមែនឃើញខ្លួនឯងអន់ទេមើលឃើញគ្រូឃើលញោខ្លួនដីឯងអន់ខ្លួនឯងក៏អន់ដែរហើយលោកគ្រូក៏ខ្លាំងអញ្ចឹងណាបកកែមែនសិស្សលោកគ្រូមើលឃើញលោកគ្រូល្អឡើងឡើងខ្លាចផងពីណាមិញនិយាយមិញខ្ញុំនិយាយគឺលោកគ្រូខ្ញុបំកនឹកងែពីដាក់សំណួរមែនអ่าឈ្មោះអីខ្ញុំថាប្របើឡឈ្មោងះអីលោកគ្រូបកកែដាក់សំណួរមែនអូតើបាចយេឈ្មោះអីះចេះអត់ឃើញមកឈ្មោះឈ្មោះច័ន្ទសុច័ភន្ទីសុភីសុផាមកពីខាងណាបាយមកខាងណាអឺខ្ញុំនៅកាចេះលោកគ្រូនៅអស្ូនួលកាចេះអូតាមពិតលោកគ្រូដាក់សំណួរច្រើនអញ្ចឹងល្អលោកគ្រូទោះបីជាប្រឡងធ្លាក់ឲ្យធ្វើបានតិចក៏ដោយប៉ុន្តែមានអារម្មណ៍ថាចំណេះដឹងយើងពេកបានចម្លើយមកវាទចៅាលុបងយខ្ញុំតែយើងដឃឹងើញថាចាយើគ្រងូហដាោក់កន្លែងណាខ្លះគឺមិនមែនលក្ខណៈហោមកកន្លែងទេគឺគ្រប់កន្លែងនឹងអស់ហ្មងបើប្រៀបធៀបជាពេលមួយធ្លុះគ្រប់កន្លែងដឹងហ្មតែងខ្លួនឯងធ្វើខុសអឺទេសាចង់ដឹងចម្លើយតាចង់ដឹងយកមកផ្ទៀងផ្ទាត់មើលយ៉ាងម៉េចហេឡើយប៉ុណ្ណឹងចុះដើម្បីចខ្ញាុំរៀបវ៉ាន់ផ្លែតតាមនេះចុះសบายពុទ្តាមធផ្លេូវគ្រយូោកាលីតោទោសោពុទ្ធោកម្មតតាំងមមាំងធម្មេយោកាលីតោទោសោធម្មោកម្មតតាំងមមាំងសង្ឃេយោកាលីតោទោសោសង្ឃោកម្មតតាំងមមាំងគុណគ្រូគ្រូតែចូលគម្រកាបផ្លែបដែលងសិស្សបានទទួលប្រចោទច្រើនណាស់